រឿងសាណវាសីសាណវាសីប្រែក្នុងរងកញ្ចក់លោកតាក់ថាសង្កទានអាចសម្រេចផលដល់ប្រែជំនាញរបស់ខ្លួនបានអញ្ចឹងណាយកណាសង្កទាននឹងឯហ្នឹងសង្កទានហ៎ហ្នឹងសង្កទានសង្កទានសង្កទានពួកសិស្សដល់ប្រសងហើយយកមកទៅបនតាញាតបានអីកាងគោញាតៃណាងហោតសុខតាហោតញាតប្រយោហ្នឹងទៅបានណាមិនបានបើតំណាងសាច់រឿងខាងដើមឡើយនោះគឺនៅនៃទឹកដីក្រុងមួយឈ្មោះកុនឌីតកុនឌីមានប្រធារៈមកព្រះអង្គឈ្មោះថាបោហបានបោហបានមានបងប្អូន2នាក់បងប្អូន2នាក់ខ្ញុំនៅក្នុងចំណោមនៃគ្រួសារហ្នឹងខ្លួនជាកូនតាឪពុកនិងម្ដាយនឹងបងអត់ជ្រះខ្លាជាមួយព្រះពុទ្ធសាសនាទេតែបោធបាទនឹងលោកឲ្យតែឃើញប្រសងមុនបិណ្ឌបាទលោកស្កាត់ទៅវិញហ្នឹងណាឆ្លាញ់លោកហ្នឹងយកហើយឆ្លាញ់ឆ្លាញ់ប្រសងឃើញប្រសងរត់ទៅវិញហ្នឹងហើយម៉ែឲ្យឪចេះតម្លៃកំកំកំតបឲ្យកូនលន់ខាត់ខាមមិនឲ្យទៅបាយបុយលោកព្រោះមិនចូលចិត្តដឹងគាត់ស្អប់មកវិញគាត់ថាដៃ2ជើង2ដូចតែគ្នាតែខ្ជិលមិនរស់ស៊ីអីទៅពោះណាគាត់គាត់ស្អប់ចឹងណាគាត់ស្អប់ហើយត្រូវមែនមកគេនិយាយចឹងត្រូវត្រូវប៉ុន្តែកុំឲ្យត្រូវថាខ្ជិលបងដល់គេនិយាយដល់ដៃពីរជើងពីរខ្ជិលកុំឲ្យត្រូវថាខ្ជិលត្រូវតែឧស្សាហ៍តែគាត់ខាងកូនគាត់ចឹងឲ្យតើបោតបាត់ទៅស្វាយសង្គមមកវិញត្រូវហ្នឹងឲ្យទៅដល់ពេលម្ដាយឪពុកហើយនឹងបងមកនៅឃើញលោកទៅបានគុំស្រឡាញ់លោកជ្រះថ្លាពេញចិត្តលោកហ្នឹងមិនដឹងថាយ៉ាងម៉េចដែរទេប៉ុន្តែបើស្មានៅទៅតូចស្មាយកអាកសែងយាយអាកលាករោផ្សែងធំយកមកក្រមកជាហៀងចឹងចេះអង្គុយសូត្រធម៌ដល់សូត្របាយចង់ធ្វើលោកតាំងតូចហើយមានបុត្រទៀតគេដាក់មីក្រូលោកសូជាសូតាមលោកអាដឹងសូដល់ទៅគេចង់សូដែរចង់បួសនិយាយទួតដល់ទៅវត្តដល់ឃើញលោកមានហូបច្រើនពេញតុកអាចចង់បួសដែរតែបានហូបឆ្ងាញ់ឆ្ងាញ់តែចឹងទៅបានអាហ្នឹងវាមានវិស័យចង់បួសមែនទេយកខ្លាចលោកខ្លាចមេខ្លះឃើញលោកក៏មិនស្រឡាញ់ខ្លាច
តើគាត់ចឹងគាត់ប្រខាំងបូនគាត់បរិបត្តិមិនអោយទៅបាយបងលោកថ្ងៃមួយខ្ញុំដល់អាហារនឹងស្ដាប់បណ្ដឹងកូនចេញខ្ញុំដល់ផ្នែកហ្នឹងបណ្ដឹងកូនចេញកាត់ការកូននឹងចោលណាហាមស្ដាប់កាត់ការកូននឹងចោលតើតើនៅមួយលោកអត់ណាកាត់ការកូនចោលដល់ផ្នែកហ្នឹងញោមអើយអឺញោមកាន់ចឹងសោះកាត់ការកូនចោលដែរនេះកាត់ការចោលចេតតើទៅរកវត្តលោកឆ្លាញ់ហើយមើលទៅដូចបាត់គាត់ខឹងសម្បាហើយទៅសុំលោកពោះលោកថាអាត្មាកំពស់បានបន្តទៅសុំអនុញ្ញាតពីអាណាព្យាបាលនៃកាត់ពោលតាមត្រង់មកពិតលោកម្ចាស់សមណាព្យាបាលអីបងហើយបើអណាព្យាបាលមិនឲ្យពោះហើយឥឡូវកាត់ការចោលបិញចេញផ្ទះទៀតទោះបីសុំក៏អត់ប្រយោជន៍ដែរព្រោះគាត់មិនពេញចិត្តតែខ្ញុំកណានកើតការពេញចិត្តឥឡូវគាត់កាត់ការចោលហើយមិនឲ្យនៅផ្ទះចឹងចាក់ទុកថាជាមនុស្សកំព្រាមួយឃើញទេខ្ញុំចឹងបានសម្រេចព្រមព្រៀងនេះក៏រំពោះដែរដែលមានឈ្មោះប្រកាសថាបោធបាតភេរឃើញទេបួសដល់ទៅពេលបួសសំប្រអបជាទៅនៅក្នុងមួយឈ្មោះសានុវាសីណាជាមួយនឹងភិក្ខុថេរៈទាំង11ព្រះអង្គរួមទាំងលោក12អង្គបដិបត្តិធម៌នៅនោះនិយាយអំពីគ្រោះគេហៅថាប្រធានស័កប្រធានស័កហ្នឹងមានន័យថាมันអាចគិតទុកមុនដូចជាទឹកចំណុនដូចជាខ្យល់ព្យុះដូចជាអន្ទះបាញ់ហ្នឹងសក្តិគិតទុកមុនបានហៅថាករណីប្រធានស័កអញ្ចឹងប្រធានស័កហ្នឹងក៏កើតឡើងកើតឡើងទឹកគឺជន់ភ្លៀងពលិចភ្លៀងមុខភ្លៀងទីខ្ញុំធ្វើឲ្យផ្ទះញោមប្រុសញោមស្រីលោកនិងបងលោកហ្នឹងក៏វាបាក់បោកទៅតាមទឹកចូលលំទៅក៏សង្កត់ទាំង3អ្នកកូនហ្នឹងក៏ស្លាប់ទាំង3អ្នកហ្នឹងទៅខ្ញុំយាយនៅហើយស្លាប់ហើយណាស្លាប់ហើយមិញនឹងខូចណាឥឡូវស្លាប់លឿនទេឲ្យលឿនទេចឹងខូចខូចហ្នឹងមកគិតថាយូរខូចខូចហ្នឹងឆាប់ស្លាប់ណាស្លាប់ទៅក៏ទៅកើតជាប្រែប្រែទាំង3អ្នកហ្នឹងគាត់អត់ចូលចិត្តអ្នកពោះគាត់ជេរគាត់ដៀលអ្នកពោះចាំបានអាត្មាថាអក្រក់ល្អអីងាត់នឹងគង់គង់ចេះតែកលាស់ពេកអាងមានដាក់អត់ចឹងនោះកលាស់ចុះកលាស់ឡើងវានំរឿងបាក់ដាក់ខ្លួនហ្នឹងមុននឹងកលាស់មុននឹងកលែងដាក់កលាស់កលែងទាំងអស់ហ្នឹងគួរតែគិតឲ្យបានច្រើនណាស់ញោមណាកលាស់កលែងកលាស់កលែងហ្នឹងវាមិនសូវស្រួលទេក
ក្រឡោះចុះក្រឡោះឡើងទៅរឿងបិញផ្ទះក្រឡោះចុះក្រឡោះឡើងនឹងអ្នកចិត្តខាងឆ្លោះព្រៀតមិនបានទេតែនេះក្រឡោះដាក់អ្នកមានសិលហើយនឹងលោកណាផងមានលោកទាំងអស់មកពូលោកហើយកុំណាហើយកុំលោកអស់ហ្នឹងមានដៃមានជើងដែរវាខ្ជិលចាំទៅរស់ស្រាប់ទៅកុំទៅអែបអបកុំទៅថ្វាយកុំមិនខ្វល់សឹកជើងជិលទេសឹកគិតទេសឹកគិតពីការងារទេខ្ជិលហ៎ចឹងស្អប់តែពីពុទ្ធសាសនាជាអនិច្ចរបស់រាយាយស្លាប់ទៅទៅប្រែខ្ញុំប្រែនឹងមិនមែនតាមប្រភេទប្រែទៀតមានពួកពួកនៃប្រែណាតែកើតជាពួកបរិបតោបច្ចីវកប្រែដល់មាត់ដូចអញ្ជលខ្ញុំនេះអាមាត់ហ្នឹងមិនសូវស្រួលទេណាវាបានមកវិញមាត់ដូចអញ្ជលចាក្រឡោះចុះក្រឡោះឡើងដល់បានផលមកវិញមាត់ដូចអញ្ជលយ៉ាងនេះមកចឹងកុំចេះតែក្រឡោះប្រយ័ត្នមាត់ដូចអញ្ជលពេលណាមានប្រយោជន៍សង្ហាស្ដីកុំថានិយាយនាំឲ្យសារសម្ដីជាការខ្លឹងកូឡាទោះក្រហមស្នាក៏គេស្ដាប់មិនចឹងណាខ្ញុំចឹងពេលណាមានប្រយោជន៍សង្ហាស្ដីកុំចេះតែនិយាយទៅវាឆាប់សាបមាត់យើងណាមែនទេខ្ញុំចាំពេលណាមានប្រយោជន៍និយាយទៅមិនមានប្រយោជន៍យោមកហើយតែចិត្តតែនិយាយចិត្តតែនិយាយយកតែកលែងសើស្ដាប់តែតប៉ែទេញញឹមតែលើកនិយាយពាក្យតប៉ែអេបងឯងយកតប៉ែដល់ហើយបងអាហ្នឹងដល់វគ្គតប៉ែហ្នឹងឥឡូវអាស្មាចិត្តដល់វគ្គតប៉ែហ្នឹងមកម៉ោងជិត1ដល់ហើយតប៉ែដល់ហើយដល់តប៉ែយើងទៅបែកតប៉ែក៏មានថាបាយខែហ្នឹងហើយចឹងមាត់ហ្នឹងតកើតដូចគូចូលដែរដល់រហូតអីមានកើតអញខ្ញុំកើតទៅវាទុយពេកហូបមិនកើតហេហូបអត់កើតស្នេហ៍ឃ្លានលំបាកយ៉ាក់យ៉ាក់ណ៎ណែហើយមានលំបាកពេញខ្នងរបស់ខ្លួនណាលំបាកអត់មានស្អីស្អីពាក់ទេដល់ពេលដល់ពេលប្រតិតោប្រែតែឆ្នាំចាប់តាមរលឹកមើលញាតរបស់ខ្លួនហ្នឹងណារលឹកមើលញាតណ៎ណាញាតអញបើមិនមានញាតទេអញអត់មានអីបានអ្នកបានផលអញនឹងឃ្លានអញនឹងវេទនាណាស់ដល់ញាតណាញោមចឹងបើទៅកើតជាប្រែតក៏ដោយទៅកើតជាទេវតាក៏ដោយតកើជានរក៏ដោយសត្វតែចាំជាតិយើងត្រូវចាំក្នុងសាច់រឿងណាក៏មានរឿងចឹងទាំងអស់ស្មាស្មាហ៊ានអះអាងចឹងព្រោះស្មាធ្លាប់ទេរឿងច្រើនយើងក៏ប្រហែលជាស្ដាប់បាក់ហើយធ្លាប់ទេរឿងច្រើនណាយើងណារឿងក្នុងពុទ្ធសាសនានឹងទេច្រើនរឿងចឹងអាចដឹងឃើញចឹងណាចឹងបន្តការជាប្រែតក៏ដោយតកានិទេវតាក៏ដោយតកានជានរោក៏ដោយចាំជាតិចឹងប្រែតហ្នឹងបានជាចាំជាតិហើយបានជាយើង
ប្រើពាក្យឧទ្ទិសថាអ៊ីទាំងគោញាតតៃណាំងនេះហោតុកសុខតាហោតញាតតយោនេះទៀននេះចូលមានដល់ញាតខ្ញុំថាលើតញាតខ្ញុំយកប្រចាំទៅញាតយកមកតែថាលើតញាតរបស់ខ្ញុំអ្នកគេត្រូវជាញាតគេរកយើងឃើញហើយនិយាយអញ្ចឹងណាវាមានបន្តាញអា sensor ហ្នឹងវាលោតឲ្យគ្នាមិនខ្ញុំយាយអើយអត់ទៅបែរណាអត់អីទេអត់ទៅបែរក៏អត់ហ៊ានថាដែរព្រោះលោកឯងតែកាន់មីក្រូតែអញ្ចឹងណាដល់ពេលទៅកាត់ជាប្រាច់ចាំយើងបានញៀនពីណាណាំគ្នាអង្គុយរត់ដល់យេយើងដូចមានកូនប្រុសមួយដែលយើងកាត់ការចោលហ្នឹងតែឃើញហ្នឹងតែឃើញដឹកដឹកមានប្អូនមួយប្អូនប្រុសដែលយើងកាត់ការចោលអាបងតែឃើញយើងដែរអូមែនប៉ោថាបាទកូនយើងឥឡូវនៅឯណាបាទរកកូនណាខ្ញុំបើសិនជាកូនយើងបានជួបកូនយើងបានធ្វើចំណាយទៀនឯមួយឲ្យយើងយើងបានហើយយើងលែងឃ្លានទៀតហើយឃើញទេប្រែតើរួចបើឃើញទេខ្ញុំបាទញោមអីមានចាំឬប្របាទពុកបិសាទេមានដឹងពួកប្រែតទៅយប់នៅនគរទេឃើញទេឃើញទៅរកឃើញទេខ្ញុំហើយកុំស្មានថាញៀនប្របាទពុកបិសាទខ្លី92តាតាំងពីប្រពន្ធខុសសាក់មកហើយញៀននឹងតែកើតប្រែតនៅតែដឹករហូតអត់ទាន់រួចខ្លួនណាទៅបញ្ជួរប្របាទពុកបិសាទសម័យព្រះយើងនេះថាហើយតរោវាក់ទៅអីឃើញចឹងថារត់អត់ឃើញចឹងយើងកំភៃកំភៃថាម៉េចបើទឹកបន់ហើយមានអញមកដឹងកំភៃបើគេរត់ញៀនគេក៏ឃើញដែរណាតរោតែឃើញដឹងថាលោកកូននៅក្នុងសាសនាវិស័យឃើញហើយដឹងថាលោកកូនហ្នឹងមួលោកសាសនាបੰបាចុះផ្លូវហ្នឹងដើរផ្លូវហ្នឹងឡើងទៅវិញចុះផ្លូវហ្នឹងដើរផ្លូវហ្នឹងចឹងដល់គ្នាទៅទៅដំបូងអត់បង្ហាញខ្លួនទៅលោកអត់ចាប់អារម្មណ៍លោកទៅបាត់បាត់ធម្មតាថ្ងៃទី1ក៏អត់ថ្ងៃទី2ក៏អត់ដល់ថ្ងៃទី3អកុសលកម្មរបស់ខ្លួនហ្នឹងវារំសាយបន្តិចទៅលោកក៏ឃើញឃើញអាការៈមិនល្អក៏សួរតែឯងវាស្អីនោះមកបាំងមុខអាត្មាបានប្រាប់តែខ្ញុំកណាជាប្រែនេះត្រូវជាម្ដាយញោមស្រីនេះត្រូវជាឪពុកញោមប្រុសខ្ញុំកណានេះត្រូវជាបងពួកយើងកាលពីនៅជាមនុស្សប្រមាណការទៀងចំពោះកូនដែរជ្រះថ្លាជាមួយព្រះសង្ឃហើយមិនជ្រះថ្លាមិនរីករាយបែកគ្រៀលប្រសង់ច្រើនអកុសលកម្មនឹងវាឲ្យផលឥឡូវមកដល់ចិត្តប្រែគ្មានអីបរិភពទេមកទៅទៅទៅជលសេចក្តីស្រីគ្មានកើតមានក្នុងខ្លួនត្រូវភ្លើងក៏ឆេះខ្លួនក៏ដំបៅវេទនាណាស់លោកម្ចាស់ហើយមេតាដាក់ទានឲ្យផលលោកអត់បានចាប់អារម្មណ៍ទៅត្រូវឫទ្ធដែរញោម
លោកមកវិបត្តិបាទមានបាយក្នុងបាទអូបើបើយកមែនយកបាយនេះហូបទៅបាយនេះកុំបិណ្ឌទៅបិណ្ឌបានហ្នឹងយកចាំតែឲ្យយកតែឲ្យញោមមានយកបានណាអត់ទេអត់បានអញ្ចឹងក៏អ្នកដែលទៅកើតជាប្រែកហ្នឹងប្រាប់ក៏លោកកូនចាំឲ្យញោមតាំងតែយកតីទានទាំងអស់នេះទៅថ្វាយឬប្រគេនអ្នកមានសិលហើយចាំមកទឹកបន្តាលោកនៅឃើញផ្លែតមាន11អង្គទៀតនៅលើភ្នំចឹងយកចង្ហាន់បិណ្ឌបាតទៅយកទៅហើយអូទឹកយល់ទេអូទឹកចាប្រគេនហើយទឹកមកហើយអត់ទៅណាទេនៅឈួនហ្នឹងយល់ទេនៅហ្នឹងមានរតនាមានតនាបាត់ទេគឺនៅចាំហ្នឹងទៅតែដើរតនេះដើរតនោះហើយអត់ទេនៅហ្នឹងមកនៅចាំហ្នឹងចាំបានបាត់ហើយបើមើលសាច់រឿងនេះហើយយើងវិភាគញាតិរបស់យើងទៅរកសេចក្តីទុកចាំតែយើងនេះគឺបងឲ្យទៅណាណាអត់ទៅឲ្យសុំអត់ទៅដល់ញាតិរបស់ខ្ញុំមានញោមស្រីមានញោមប្រុសមានបងអីចឹងណាញោមសូមអនុមោទនានឹងតេកណានុប្រទីបនេះនោមត្រេកអរសាទរអនុមោទនាទៅអាកាសស្រីគ្រឿបាត់អស់លីងឯងបានអាហូបចុកទៅទៅហើយក៏លំសាយខ្លួនបាត់ទៅសាយឡើងមកទៀតលោកមកវិញបាត់មកទៀតលោកម្ចាស់ខ្ញុំកណាកាលមុនវាអត់អាហារបរិភោគឥឡូវសបោសបាយហើយលែងស្រីគ្រឿនឹងប៉ុណ្ណឹងវត្តទៅតោះថាអត់មានអីស្លៀកពាក់ខ្លួនអាក្រាតទាំងអស់តែញ៉ោចេញលោកដាក់លោកឆ្លាតលោកដាក់លោករសម្ពុតត្រៃជីវរដែលបាំងស្គលពីសក់ខ្មោចហ្នឹងពួកទឹកឲ្យស្អាតលេឲ្យស្អាតយកមកប្រគេនពិខុសំ11អង្គហ្នឹងទៀតហើយទៅដូចគ្នាទៀតជ្រះក្លារីករាយបានសម្ពុតស្លៀកពាក់ខោអាវស្លៀកពាក់ចេះញ៉ោញោមចាឥឡូវសួរបានទៅបានមិនបើសុពុតត្រៃជីវៈសាប្រគេនហ្នឹងទៅសាប់នៅអាងអាស្លៀកពាក់យើងគិតយើងយល់ណាចង់ជួយឆ្លងញោមមិនមិនប្រគេនស្បងពីពោមិនមិនសម្រាប់ស្បងពីពោដល់អ្នកងប់ណាចាញោមអានោះវាសម្រាញ់ទៅជាបន់បន់វាសម្រាញ់ចឹងយើងយកឥឡូវញោមតែញ៉ាំលុយតែញ៉ាំលុយតែញ៉ាំលុយបាទតែញ៉ាំចាំទៅដល់ផ្ទះវិញញ៉ាំមកតាមលេខម៉ាក015 539 955មកមកញ៉ាំមកចាំញោមញ៉ាំ100,000ឲ្យទៅភ្នាក់ងារគេហ្នឹងហើយលោកកូនតបែអត់ចប់ទេហ្នឹងហើយហ្នឹងហើយដល់ពេលផ្ញើហើយញោមមកលេខកូនខ្វាខ្វាទៅដកឥឡូវសុំកដាស់100,000អាខ្មាទៅដកជា100,000ដែលញោមឲ្យនឹងឬក៏100,000មិនកដាស់100,000ថ្មីពេលខ្លះញោមដាក់កដាស់100,000ទៅគេឲ្យនេះកដាស់50,000ពីរស្លឹកហ្នឹងមែនទេឬក៏មិនចេះឲ្យកដាស់100,000ដល់ស្លឹកហើយបើញោមនោះទៅហេ
ក្តាប់100,000ទេអត់បានក្តាប់100,000ទេញោមបាទក្តាប់50,000វិញស្លាប់ហ៎ហេអត់ទេអត់សុខចិត្តទេអត់គ្រប់ចំនួនទេយើងបង្ហាញថាម៉េចវាអត់ប្រកែកព្រោះវាជា100,000តែតែវាមិនមែនលុយហ្នឹងលុយនេះប៉ុន្តែវាមានអាចចំខាយដែលយើងអរុញទៅណាចេះតែទៅដូចនេះមែនទេយោតែទៅដូចនេះជ័យបរៈតែបើជ័យបរៈហ្នឹងជ័យបរៈនេះតែវាចំហាយហ្នឹងក៏រុញអញ្ចឹងណាបានសពតខាយស្លៀកពាក់យើយើយល់ថាអូញោមផ្ញើមកមែនកុំកុំផ្ញើថាថាលេងនេះចាំចាំចាប់ចាំផ្ញើចឹងបានកាស្លៀកពាក់ហើយអាយឡាមកទីមកទីប្រាប់លោកថាលោកចាស់ខ្ញុំម្ល៉េះបានអាហារហូបចប់ហើយបានអាស្លៀកពាក់ហើយប៉ុន្តែគឺកូនវិញឈឺចាក់ពេញខ្លួនទាំងអស់ចាប់ហ่ะចឹងលោកក៏បានទឹកទឹកខ្មុំតែខ្មុំឲ្យទៅជាទៅទៅជាអសោះពីទៅពេញទៅទៀតអាកាសឈឺចាំក៏អត់មានទៀតណាចាប់តែស្អីមកទៀតឥឡូវស្អីស្អីគ្រប់អស់ហើយលោកម្ចាស់ខ្វះតែមកមុខខ្វះតែយានជំនិះមួយចាំទៅណាមកណាក៏ទៅមិនស្រួលគេចាំទៅណាមកណាមិនសក់គេលោកបានស្បែកជើងជាមកប្រគេនលោកទៀតតែទឹកបើជើងជាសេនាសនៈទឹកទៀតបានរីកបានរត់អតីតខ្ញុំយកប្រាប្រាស់គ្នាបាត់បីណាស់នឹងមកជួបលោកវាយគុំលាបំដែលលោកម្ចាស់បានធ្វើពួកខ្ញុំកណ្ដាលបានទទួលហើយមិនបាត់ត្រឹមពីហ្នឹងទៅណាបាត់ទៅទៅទេលោកម្ដាយឃើញខ្ញុំដល់អំណាចបំដែលកូនបានធ្វើហ្នឹងអាហ្នឹងរឿងហ្នឹងវាអញ្ចឹងខ្ញុំញោមញោមអើយរឿងហ្នឹងវាអញ្ចឹងយើងនិយាយថាម៉េចឥឡូវរឿងហ្នឹងវាទៅជាអញ្ចឹងណាអាថាថាម៉េចវាទៅអញ្ចឹងណាអញ្ចឹងហេតុផលរបស់គាត់បើគំតែគាត់ប្រមាថកាត់ទៀនលោកប៉ុណ្ណឹងគាត់អាចទៅប្រែទៅហើយបើគាត់អត់មានញាតគាត់អាចរួចទេតែដោយសារញាតរបស់គាត់អញ្ចឹងបានយើងជាញាតមួយយើងមានតួនាទីសំខាន់ណាស់ដែលពួកញាតដែលបាត់បង់ជីវិតដែលតោកយ៉ាក់លំបាករនឹកយើងហើយតែខាតមួយខែពីរខែឬយ៉ាងយូរណាស់មួយឆ្នាំអីទៅបានធ្វើប៉ុនតក្កណានិធានៅគាត់ម្ដងទៅក៏អត់មានលុយកាក់ធ្វើធំដុំទេដាក់បាត់មុខផ្ទះយើងហើយទៅទៅទីទាំងមូលញាតិណាហោតោសុខេតាហោតញាតិយោទីនេះជួយមានដល់ញាតិខ្ញុំតែប៉ុណ្្នឹងទៅណាញាតិណាយ៉ាងណាអញ្ចឹងរឿងនេះជាកតិមួយក្នុងការអប់រំព្រះរិទ្ធពិចារណាដាស់តឿនក្រើនរំលឹកផងដែរសូមអនុមោទនានិមន្តអាត្មាឲ្យជាធម្មកថាអ្នកទេសនាផ្ដល់អាវាទគេនិយាយភាសាសុភាពរៀបសារព្រោះស្ដាប់គេថានិមន្តលោកឲ្យអាវាទតែអវាទក៏ឲ្យដូចទេសនាទេសនាក៏នៅអវាទដូចគ្នាអញ្ចឹងយើងនិយាយថាមុនទេសរំងទៅស្រួលស្ដាប់ណាញោមណាតើស្រុកកណើតកូនប្រុសនៅឯណា
ភូមិពោលិចហ៎អូចេះរកគ្នាឃើញចិត្តគ្នាល្អតែផ្ទះម៉ែក្មេកអើក្មេកក៏មិនហត់មានអ្នកខ្លះស្រុកខាងប្តីអីនៅរតនគិរីខ្ញុំដឹងទៅលេងស្រុកហ្នឹងចាស់ពីដើមចាស់ពីដើមគាត់រៀបមង្គលគាត់រៀបតែគ្នាគាត់នឹងភូមិស្រុកជីដូនមួយជីដូនពីរនឹងយកគ្នានឹងចប់ខ្សែតម្លៃគ្នាអស់ស្អិតល្មួតអត់តែឆ្លុះគ្នាជាម៉ែគ្នាក៏មិនបានមែនទេយោព្រោះពីដើមយើងមិនសូវស្គាល់គ្នាឆ្ងាយឆ្ងាយពីដើមយើងស្គាល់គ្នាជិតជិតដោយខ្សែស្រឡាយអាត្មាអីអ៊ំហេងអ៊ំយកគ្នាហើយអ៊ំហេងអ៊ំជាដូនមួយហើយដល់ពេលកូនអ៊ំមិនកូនអ៊ំកាទៀតហើយដល់ពេលអាជាដូនមួយជាដូនមួយគេកាកូនគ្នាគេទៀតចប់គ្នាស្អិតល្មួតចុះឡើងចុះឡើងតកូលឆាងនឹងពេញនឹងទាំងអស់ហើយយើងឥឡូវអត់អញ្ចឹងទេញោមណាអញ្ចឹងឥឡូវនេះនិមន្តអាត្មាទេអាត្មាសុំអនុញ្ញាតទេឲ្យញោមណាតែមុននឹងទេសុំអធិស្ឋានឲ្យក្រែងលោនិយាយទៅមិនសមស្របមិនសមរម្យព្រោះជីវិតជាប្តីជាប្រពន្ធអាត្មាអត់ដែលទេបាននិយាយទៅគឺនៅកំឡោះរហូតមកតិចឃើញអញ្ចឹងស្មាមានប្រពន្ធម្ដងមកបោះណាញោមណាអត់ទេតាំងពី3ដល់10ឆ្នាំមកឥឡូវក្បែរ40ហើយគឺអត់ទាន់បានការម្ដងទេអញ្ចឹងក្រៃលោនិយាយទៅវាមិនសមគឺខុសទំនងព្រោះជីវិតប្តីប្រពន្ធវាមិនមែនដូចអសរគេសរសេរនៅលើសភៅទេមែនទេញោមណាសរសេរនៅលើសភៅជាទ្រឹស្ដីបើជាទ្រឹស្ដីតែសភាវៈពិតគឺអនុវត្តមិនដូចទ្រឹស្ដីទេមែនទេញាតញោមញាតញោមចឹងមែនទេញោមម៉េចតែអត់ដូចនៅលើសភៅទេបាទចឹងក្រៃលោនិយាយទៅមិនសមមិនស្របមិនត្រូវសំញោមអធិស្ឋានអភ័យទោសក្នុងជីវិតជាប្តីប្រពន្ធបុរាណលោកថាឲ្យមើលទៅលើការបុកលក្ខបុកលក្ខហើយបុកលក្ខនោះយើងហូបរសជាតិវាអ្មេចអញ្ចឹងឯងញោមវាមានល្វីងខ្លះវាមានផ្អែមខ្លះវាមានប្រៃខ្លះហើយវាមានសាបខ្លះមើលទៅដូចអត់ឆ្ងាញ់ទេញោមធ្លាប់ហីយាយយាយកាកាធ្លាប់ហីបុកលាក់ណាធ្លាប់ហីគេហៅបុកលាក់អញ្ចឹងហីយាយធ្វើថ្មិញបំពេញលាក់ណាធ្វើថ្មិញបំពេញលាក់มันខុសពីលោកសង្ឃឯងលោកសង្ឃគេធ្វើថ្មិញពេញលក្ខចឹងដែរតើហេតុអីលោកសង្ឃក៏ធ្វើដែរ
វាអត់ខុសគ្នាទេលោកសង្ឃហេងការហ្នឹងវាស្តៀងតែគ្នាហ្នឹងខ្ញុំគាត់ថាវាមានបែបផែនចេះបុរាណលោកថាក្រិតនៅលើមនុស្សស្រីឯវិន័យឋិតនៅលើលោកសង្ឃស្លាប់លើដែរខ្ញុំមិនស្ងាត់ឈឹងលឺលឹកដឹងមិនខ្ចប្រាប់ហើយតែគ្នានៅកំឡោះគាត់ជួយឲ្យយោបល់គ្នាតិចមកអាលបានទេយាយធ្លាប់លើដែរក្រិតនៅលើស្រីធ្លាប់លើដែរមើលយាយមើលអឺអេសតិចមើលយើងធ្លាប់ការមុនគេនេះគ្នាអត់ស្ទាន់បានការទៅចូលថ្ងៃហ្នឹងក្រិតនៅលើស្រីអញ្ចឹងហីញោមក្រិតនៅលើស្រីវិន័យនៅលើសង្ឃបុរាណថាអញ្ចឹងចឹងទាំងស្រីដែលមានក្រិតទាំងសង្ឃដែលមានវិន័យគឺបុកថ្មិញបំពេញលក្ខដូចគ្នាហើយរសជាតិអត់ដូចគ្នាទេប្របាក់លេបមានប្រៃមានល្វីងមានជូរមានចត់ហើយពេលខ្លះដាក់ចូលឲ្យដូចប្របាក់ទ្រាំអាធ្វើថ្មិញបំពេញលក្ខហ្នឹងណាខ្ញុំណាប្របាក់ទ្រាំបុរាណចង់បញ្ជាក់ថាជីវិតជាគូក៏អញ្ចឹងដែរជីវិតជាគូវាមានពេលខ្លះផ្អែមតែក៏មានពេលខ្លះល្វីងដែរហើយក៏មានពេលខ្លះប្រៃមានពេលខ្លះជូរមានពេលខ្លះចត់មានពេលខ្លះអត់ចង់ហូបមកអញ្ចឹងឯងញោមអ្នកមានប្តីមានប្រពន្ធអ្នកទាំងពីរអត់តន់យល់ទេព្រោះគេទៅចូលរោងថ្ងៃនេះយាយតែយល់ហ่ะតាតាយល់ហ่ะព្រោះពេលខ្លះជួបអាប៉ែមប៉ែមប៉ែមហើយក្តីសម័យរបស់មនុស្សប្រុសក៏ដោយមនុស្សស្រីក៏ដោយក្តីសម័យចង់បានគ្រួសារដែលមានភាពផ្អែមល្ហែមមែនទេញោមមានបទចម្រៀងគេមួយនោះថាចង់ឲ្យសើចច្រើនជាងយំធ្លាប់លើដែរញោមឲ្យសើចច្រើនជាងយំកូនកំមុំធ្លាប់លើបាត់ហ្នឹងដែរហ្នឹងហើយឲ្យសើចច្រើនជាងយំកុំឲ្យយំច្រើនជាងសើចហើយស្រឡាញ់ឲ្យដល់ចាស់កាន់ឈើច្រត់ហ្នឹងបាត់ចម្រៀងហ្នឹងថាអញ្ចឹងក៏អត់ចេះច្រៀងបើចេះច្រៀងខ្លាចផ្អើលរោងប៉ុន្តែពេលខ្លះអាការចង់ហ្នឹងវាខុសចិត្តព្រោះមិនមែនកើតពីការចង់ណាញោមចង់បានសុភមង្គលពេលខ្លះសុភមង្គលខ្លែងខ្លាយចង់បានគ្រួសាររុងរឿងពេលខ្លះការចង់បានខ្លែងខ្លាយចង់បានស្រឡាញ់គ្នាឲ្យចាស់កងខ្នងពេលខ្លះស្រឡាញ់គ្នាខ្លែងខ្លាយមែនទេញោមណាហើយបើរឿងផ្អែមអាត្មាជឿថាប្រហែលជាផ្អែមហើយដបងផ្អែមញោមអើយអឺយាយដបងផ្អែមហ៎ផ្អែមណាស់ណាស់យាយណោះផ្អែមណាស់បើបច្ចុប្បន្នយាយក៏នំបើនៅពីក្មេងគេមិនដែលហៅអូនហៅបងទេអត់ទេគេហៅម៉េចញោមញោមជួយប្រាប់ស្មារតីមក
ហេមែនទេការដំបងណាគេហៅតាភ្លៀមបងនេះបងនោះអញ្ចឹងហៅថាម៉េចមើលយាយសួរយាយមើលព្រះស្វាមីខ្ញុំហៅថាម៉េចដំបងណាការហៅដំបងណាប្រាប់ស្មានតិចមើលអត់ដែរហៅវាបងយាយថាម៉េចអាមិនតាន់មានកូនអាមិនតាន់ដល់ឪអាអូនឯងគេហៅម៉េចហ៎និយាយតេអូវាជាតិហ៎ចុះតាកាលហ្នឹងដំបងហៅយាយថាម៉េចហេអត់ដឹងម៉េចនិយាយមើលនិយាយអូសម័យកាលពីយើងទៅកាតិចមើលហៅម៉េចហើយមកយាយណាថាម៉េចមើលតាថាម៉េចកាលជំនាន់យាយហ៎ហើយញោមតាហៅយើងថាម៉េចថាម៉ែវាចុះបើអត់តាន់មានកូនហៅម៉ែវាម៉េចឥឡូវមើលហៅថាម៉េចគាត់នេះគាត់នេះគាត់នេះហេគាត់នេះហើយដល់ពេលបើមិនចេះហៅយាយប៉ែកចឹងហ៎យាយប៉ែកគេដូចអត់សូវផ្អែមសោះស្ដាប់មើលទៅដូចមិនសូវផ្អែមចាស់ពីមុនតាប៉ែងផ្អែមតាប៉ែងស្វាតាចុះប្រេងកាឡាសញ្ញាតាប៉ែងស្វាហៅតាប៉ែអីយាយប៉ែងទៅយាយស្វាឲ្យតាស្វាអញ្ចឹងបាននិយាយទៅពីមុនដូចអត់ផ្អែមទេថ្មធ្លាប់យាយអាថ្មនិយាយប្រាប់ណាយាយផនជីផនជាប្រពន្ធបាត់តាជួនតាជួនហ្នឹងគាត់ស្រឡាញ់យាយផនព្រោះយាយអាថ្មកូនចៅចិនណាសស្អាតណាយាយអាថ្មស្អាតណាហើយតាជួនខ្មៅព្រីតាជួនខ្មៅប៉ណ្ណឹងគាត់ថាមកបំរើផ្ទះយាយផនហ្នឹងមួយឆ្នាំណាញោមណាមកបំរើផ្ទះគេអាខែគេខែគេច្រូតអាខែគេស្ទូងក៏មកដែរហើយខែគេស្រោចម្លូមកជួយស្រោចម្លូទៀតស្រុកអាត្មាស្រុកម្លូហ៎តែឆាងហើយយាយម៉ៅម៉ែឪគាត់ចេះតែប្រើឲ្យជួបគ្នាទៅអវស្និតគ្នាព្រោះគង់ប្តីប្រពន្ធតដែលម៉ោងបាយឲ្យយាយផនទៅហៅទៅជួនភាសាបាយហើយទៅជួនបងតែស្រោចម្លូនៅព្រៃម្លូហ៎អាត្មាសួរតែយាយចាកណ្ដឹងហៅតាថាម៉េចគាត់ទៅហៅហេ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 ហូបបាយហេគាត់ថាចឹងគាត់ហៅហេហេអាត្មាក៏សួរថាចុះកាលហ្នឹងតែជួនហៅយាយថាម៉េចគាត់ថាហេហេដូចគ្នាប៉ុន្តែចេះហេះចុះហេះឡើងកូនដល់8 9ណាស់ណាខ្ញុំហេះហេះអាយាយកូនហ្មងយាយណា10ហេះគាត់នេះកូនដល់10គាត់នេះណាផ្អែមគាត់នេះផ្អែមកូនដល់10ហ្នឹងហើយអោសាធុគព្រោះណាស់ថ្ងៃនេះចង់ចេញទឹកភ្នែកអញ្ចឹងបានន័យថាបើនិយាយពីផ្អែមរបស់គាត់ដូចជាមិនផ្អែមហ្មងទេតែឥឡូវគេផ្អែមមែនណោះញោមជឿហ៎ជឿឥឡូវគេផ្អែមហ៎គេហៅអសិតតអូន
អូនសំឡាញ់បងបងសំឡាញ់4 5ខែលែងគ្នាបាត់ប្រកែថាផ្អែមអញ្ចឹងជាបទពិសោធន៍យើងអាចសួរចាស់ចាស់អញ្ចឹងបានតែសុំឲ្យពាក្យផ្អែមហ្នឹងបើមិនបានអូនរហូតបងរហូតបានត្រឹមគាត់នេះហេហេតែហេហេកុំបែកគ្នាណាហេហេកូន10ហេហេយាយថ្មកូន9ហេហេហើយដល់ទៅពេលអ៊ំអាថ្មកូនយាយអាថ្មហ្នឹងអ៊ំបងគេបងអស់ហើយដល់បងយាយអាត្មាមានកូនបងគេបងអស់គាត់មករៀបការគ្នាគាត់ធ្វើតឡងគ្នាបងប្អូនបកកើតគាត់ធ្វើតឡងគ្នាអ៊ំថាម្ដាយចេះស្រឡាញ់អ៊ំប្រុសទេព្រោះអ៊ំប្រុសនោះអ្នកបួសហើយដល់សឹកមកគេហៅលបងលបងអ៊ំក៏ហៅដល់លបងលបងហើយអាយុទៅ5 10កាកាមុនដូចផុយណា5 10សោះចេះបថុយដែរបានដល់10អ្នករបស់គាត់ដែរញោមអត់ស្រឡាញ់ទេហ្នឹងអញ្ចឹងបានន័យថាបើយើងគិតវិភាគមើលទៅពួកគាត់ជីវិតមិនផ្អែមល្ហែមទេប៉ុន្តែដូចមានសេចក្តីសុខដូចមានសេចក្តីសុខមែនទេញោមហើយមានសេចក្តីសុខហើយចិញ្ចឹមកូនបានដល់10អ្នករស់កុំបានលោកតាពលពតជួយសម្លេះចោលខ្លះមិនសល់ពេញអភ័យទេអើអញ្ចឹងអាការធ្វើថ្មីបំពេញលក្ខផ្អែមវាមានចត់វាមានជូរវាមានប្រៃវាមានអញ្ចឹងអ្នកទាំងពីរហ្នឹងត្រូវចាំថាបើផ្អែមយើងត្រូវជួបប្រទេសប៉ិនកុំភ្លេចណាផ្អែមយូយូវាមានប្រៃខ្លះប្រៃយូយូវាមានល្វីងខ្លះល្វីងយូយូមានចត់ទៀតដល់តែចត់យូយូមានតែពេលខ្លះអត់ចង់ហូបហ្មងចង់ហៅទៅប្រឹកមេដៃលេងគ្នាហើយហ្មងមែនទេញោមពេលខ្លះទទួលយកមិនបានចង់អញ្ចឹងហ្មងប៉ិនអាត្មាគិតថាមុននឹងចូលរោងការគឺប្រកបណាស់យល់ហើយជីវិតជាប្តីប្រពន្ធមើលគ្នាឃើញហើយមិនមែនដូចកាលសម័យមុនទេសម័យមុនពេលខ្លះមិនស្រឡាញ់គ្នាទេតែតាមចាស់ចាស់តែសម័យនេះពេលខ្លះចាស់ចាស់តាមយើងវិញបើមិនតាមអត់សូវស្រួលទេតើតាមគេវិញឥឡូវនេះបើអញ្ចឹងយើងត្រូវជួបប្រទេសត្រៀមមកហើយបើត្រៀមមកហើយជួបប្រទេសគឺជួបល្វីងប្រៃជូចត់ហើយនឹងទទួលយកអត់ចង់បានមែនទេញ៉ែនអូនចឹងត្រៀមមកហើយថាខ្ញុំនឹងជួបអាហ្នឹងហ៎ចឹងលោកសង្ឃមិនបានត្រូវអញ្ចឹងដែរលោកសង្ឃក៏អញ្ចឹងដែរពេលខ្លះនៅជីវិតជាប្រសពច្រៀងក៏បានហួចក៏បានរោមក៏បានផឹកក៏បានលេងក៏បានដើរក៏បានចឹងមកចូលមកក្នុងវត្តវាមានប្រាយមានល្វីងមានជូមានចាប់ដូចគ្នាចឹងត្រៀមមកហើយរៀនធំចេះបដៅត្រៀមមកហើយហេវចង់ងាប់អត់បានហូបទេបើគេអត់ប្រកេនមែនទេញោមថ្ងៃខ្លះទៅដល់បុនគេមកព្រឹកហ្នឹងគោពោះចង់ដាច់ខ្យល់គេនៅម៉ាក់យ៉ាងផាន់ទេ
អ៊ីមេចាត់តាយើងហេវយកងល់គេនៅវេហើយមិនដឹងលោអ៊ូមិនបើយើងមិនព្រមព្រោះយើងធ្វើថ្មិញហើយហ្នឹងយើងដឹងខ្លួនឯងថាជួបអាប្រៃអាលវិញអាជួអាចាត់ពេលខ្លះហេវចង់មកតែអាហ៊ានលឺមាត់មែននេះយាយខ្ញុំហើយអាលឺធំបាក់ដឹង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 បុកធំនេះតាហើយអត់ចង់ដើរមុខធំបាក់ខ្លះចង្វាក់ជើងហ្នឹងវាលាន់ចំអាចង្វាក់បាក់គេហ្នឹងខ្ញុំពេលខ្លះណាតែយើងធំបានត្រាំព្រោះមានលម្បាក់មានអីគឺធ្វើថ្មិញហ្នឹងគឺយើងយល់ចឹងហ្មងពេលខ្លះជួបអាផ្អែមផ្អែមគូសខេកខ្លះផ្អែមល្អពេលខ្លះគូសខេកខ្លះប្រៃល្វីងត្រូវផ្ដៅត្រូវអីខ្លះមែនមិនត្រូវស្មារតីត្រូវអ្នកដែលវាយអាស្មារគឺលោកគ្រូអាស្មារនៅអាមេរិកហ្នឹងគ្រូសែនសរិនដាក់ម៉ាំងចង់ចេញនោមឲ្យទៅរើសទៀតលោកឯងយកអំពាត់អីហើយយើងវានៅលោកនេនគិតថាបើយកអាប្រពន្ធមេដៃធំពេកខ្លាចឈឺទៅយកអាស្មាល់ឲ្យទូចអាហ្នឹងអត់សូវឈឺមានណាញោមខ្លាំងគេអាធំម៉ាំងទៅដូចគ្នាហើយបោះពីមុនបោះលោកនេនយំដល់រហូតហ្នឹងឯងយើងវាតូចជាងគេអាលោកធំធំមកបើស្បិចជាយើងមកស្បិចស្ពល់យើងមកញាស់យើងទៅយំហ្នឹងថ្ងៃណាណាញោមមកមិនបានចំណាស់នេះមិនស្រួលណាអញ្ចឹងអាធ្វើថ្មិញពេញលក្ខណ៍ហ្នឹងវាជួបច្រើនណាតែជីវិតប្តីប្រពន្ធខុសពីលោកបន្តិចខុសពីលោកត្រង់ថាបើអត់បាយហូបអត់មានណាប្រគេនទេណាមែនទេញោមផឹងទាំងសងខាងអញ្ចឹងបានន័យថានៅក្នុងជីវិតជាប្តីប្រពន្ធនេះគេមុននឹងសម្រេចចិត្តការគេគិតច្បាស់ណាស់គេត្រៀមណាស់គេត្រៀមគ្រប់យ៉ាងគេមើលគ្រប់យ៉ាងបានគេសម្រេចថាតើចូលរោងការឬក៏អត់គេមើលណាញ៉ែនអូនញ៉ែនអូនហើយបើចាស់ពីដើមទៀតមើលឲ្យតើពូជមើលត្រឹមម៉ែមិនអស់ចិត្តមើលដល់យាយយាយមិនអស់ចិត្តមើលដល់យាយទួតតើពូជនឹងពូជម៉េចសើពូជត្រែណាកែមើលពូជណាមែននេះញោមហើយបើប្តីហ្នឹងបើប្រងយកធ្វើជាកូនប្រសាសើបអស់តើពូជនឹងម៉េចប្រមឹកទៅក៏អត់ហើយបើថាពូជនឹងប្រមឹកក៏ថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ឡើយតែឥឡូវសុំទោសណាមើលពូជលែងត្រូវហើយណាញោមណាណាញោមណាញោមមើលពូជត្រូវទេអត់ត្រូវទេពូជខ្លះអត់ចេះផឹកទេដល់គាត់វិញដាក់ឯងមកកេះដាច់ម៉ាត់អញ្ចឹងបើយើងនិយាយពីផ្អែមប្រៃជូរចត់ត្រូវជួបអញ្ចឹងយើងយកអាពេលធ្វើថ្មិញពេញលក្ខហ្នឹងយើងគិតខ្លួនឯងស្រេចហើយមិនមែនជួបប៉ុណ្ណឹងទេជួបច្រើនទៀតទី1មនុស្ស2នាក់មកនៅឲ្យទៅជាចិត្ត1អត់បានស្រួលទេវាអត់ស្រួលទេពីមុនយើងធ្លាប់សេរីភាពបើនិយាយពីដេកចង់ដេកមកប៉ុន្មានក៏បានតែមានគ្នាដេកមុនអត់បានរឿងឡើយសំបីតែដេកណាញាតិញោមហើយបើនៅក្នុងក្រិតរបស់មនុស្សស្រីទៀត
្មាដូចខ្ជិលទេហត់តែទេទៅស្ដាប់ហត់ជំនួសមែនទេញោមរឿងក្រិតមនុស្សស្រីញោមចង់ឲ្យអាត្មារាប់ស្ដាប់ក្រិតមនុស្សស្រីណាញោមចង់ឲ្យអាត្មារាប់ស្ដាប់អាត្មាហត់ចាំទេបើអាត្មាមានក្រិតមនុស្សស្រីមាន31ហើយវិន័យលោកសង្ឃមាន227វិន័យលោកសង្ឃច្រើនជាងក្រិតមនុស្សស្រីអញ្ចឹងបានថាមនុស្សគេថាឲ្យទៅរអ្នកល្អគ្រប់10ហ្មងគឺមនុស្សស្រីដែលមានក្រិត31ប្រុសល្អគ្រប់10ហ្មងគឺប្រុសអ្នកបួសទៅល្អគ្រប់10ច្រើនមកវិញឥឡូវឈួតជ្រូកណោនិយាយដល់ច្បងអត់ស្គាល់ថ្ងៃអើមានខ្លះបើជ្រុលបោះវាជ្រុលញោមណាអញ្ចឹងអាត្មាសូមរៀបរាប់ក្រិតមនុស្សស្រីឲ្យញោមស្ដាប់ណាញោមណាទី1ជាស្ត្រីមិនតេះដៀលយើងទៅចេះតេះដៀលគេយើងខុសក្រិតឃើញទេយាយដូតិចទៅតេះដៀលគេអញ្ចេះអូពូជនេះអញ្ចេះពូជនេះអញ្ចេះអាហ្នឹងមិនមែនមនុស្សស្រីមានក្រិតទេឃើញទេយាយញោមយល់ទេយាយញោមយល់ទេទី2ជាស្ត្រីក្រោកទទួលម្ដាយក្មេកឪពុកក្មេកដោយមិនបាច់ប្រើម្ដាយក្មេកឪពុកក្មេកមកឡើងទៅទទួលមកហើយពីដើមបើថាយើងមនុស្សក្មេកចាស់មកយើងអត់អាចអង្គុយមុនចាស់ទេណាញោមតែចាស់អង្គុយហើយអស់បានយើងអង្គុយញាតិញោមអើយភ្លៀងអ่ะភ្លៀងអត់អត់ដៃទី2ទី3ជាស្ត្រីដែលធ្វើតបៈពាក្យថាធ្វើតបៈបានន័យថាជាអ្នកដុតកំឡោចឧទាហរណ៍ថាដុតអីតបៈហ្នឹងបានន័យថាជាមនុស្សស្រីដែលអត់ខ្មុតខ្ពស់អាហ្នឹងតបៈជាមនុស្សស្រីដែលព្យាយាមខ្ពស់អាហ្នឹងតបៈជាមនុស្សស្រីដែលមានភាពអំណត់នៅក្នុងគ្រួសារខ្ពស់អាហ្នឹងតបៈឃើញញាតិញោមទី1ហ្នឹងមែនទី3ទី4ជាស្ត្រីមិនទម្លាប់ដេកថ្ងៃដេកថ្ងៃខុសក្រិតទៀតណាញោមញាតិញោមចឹងបើដល់មិនចង់ងាប់ទៅហាប់ទៅចូលខុសច្រើនទេហើយឥឡូវតែមិនដេកថ្ងៃអីមិនបាយឲ្យងួយយកងាប់មែនទេញោមបាទទុនដល់ភ្នែកប៉ុន្តែបើដេកថ្ងៃអត់ត្រូវក្រិតទេឃើញណាទី5ជាស្ត្រីមិនភ្លេចស្មារតីជានិច្ចអត់ភ្លេចស្មារតីទេខ្លួនឯងជាមនុស្សស្រីខ្លួនឯងជាប្រពន្ធរបស់គេខ្លួនឯងជាម្ដាយរបស់គេខ្លួនឯងជាយាយរបស់គេចឹងបានន័យថាអត់ដែលភ្លេចខ្លួននេះជាមនុស្សស្រីសម្ងៃញាតិញោមអាចវិភាគមើលសម្ងៃមានខ្លះភ្លេចខ្លួនជាមនុស្សស្រីមែនទេញាតិញោមមែនមែនអ្ហ៎មែនមែនអ្ហ៎ពេលខ្លះភ្លេចខ្លួនមនុស្សស្រីហើយថ្មនិយាយចឹងញាតិញោមយល់ទេពេលខ្លះភ្លេចខ្លួនឯងតែមនុស្សស្រីទី6ជាស្ត្រីចេះរក្សាទ្រព្យសម្បត្តិបើមិនចេះរក្សាទ្រព្យសម្បត្តិទេ
មិនមែនជាមនុស្សស្រីទេគេហៅស្រីដែរប៉ុន្តែស្រីកញ្ជើធ្លុះលៀងមកលោកលោកគេបន់លៀងមកលោក31នោះលោកកាលបានចប់ហើយភ្លៀងខ្លះទៅញោមក្តៅខ្លាំងចាំស្អែកកុំឲ្យភ្លៀងស្អែកគេម៉ោងគេស៊ីអស់ច្រឡំម៉ោងគេហូបអញ្ចឹងបើយើងចេះរក្សាទ្រព្យមនុស្សស្រីបើមិនមែនចេះរក្សាទ្រព្យគឺស្រីដែរគេហៅថាស្រីកញ្ជើធ្លុះហើយទ្រព្យគង់មិនគង់លើមនុស្សស្រីឯងមែនទេញោមមនុស្សស្រីបើមនុស្សស្រីមិនចេះថែរក្សាទ្រព្យទេរកមកប្រមាណក៏អត់គង់ដែរតទី7ជាស្ត្រីដែលមិនផិតប្តីណាពាក្យផិតប្តីអាក្រក់ណាស់ណាញោមណាញាតិញោមអាក្រក់ស្ដាប់ណាពាក្យនេះប៉ុន្តែបើថាផិតប្តីបានន័យថាខុសក្រិតនឹងហើយតទី8ជាស្ត្រីមិនប្រច័ណ្ឌប្តីណែអាត្រង់អត់ប្រច័ណ្ឌហ្នឹងដូចអត់ត្រូវអមៃមិនឆ្ងល់គេថាត្រូវអាត្មាថាដូចវិភាគមើលតើបើអត់ប្រច័ណ្ឌស្រឡាញ់មិនមកពីស្រឡាញ់បានប្រច័ណ្ឌអញ្ចឹងហ៎ញោមហ៎ហើយបើអត់ប្រច័ណ្ឌផងមិនប្តីបានចិត្តងប់ហ៎អូផងចូលកราអូខេវិញញឹមរហូតហ្មងហ៎មើលសួរញោមស្រីស្រីមើលញោមណាក់នេះបងស្រីស្រីរៀងនេះក៏សួរយាយយាយគាត់ឈប់ខឹងហើយព្រោះតាងប់អស់ហើយបើប្តីចូលកราអូខេវិញខឹងដែរខឹងចុះឧទាហរណ៍បើថាប្តីនិយាយទូរស័ព្ទជាមួយនាងណារៀងស្ងាត់ស្ងាត់ខ្សឹបខ្សឹបខឹងដែរខឹងអាហ្នឹងមកពីអីមកពីស្រឡាញ់បានប្រច័ណ្ឌមែនទេតែរឿងថាមិនប្រច័ណ្ឌនេះគឺបានន័យថាមិនប្រច័ណ្ឌដោយខ្វះហេតុផលមែនទេញោមណាចិត្តញោមយល់ពាក្យប្រច័ណ្ឌខ្វះហេតុផលហ៎ខ្លះអត់ត្រូវប្រច័ណ្ឌក៏ប្រច័ណ្ឌដែរបងប្រច័ណ្ឌរហូតដល់និយាយមួយស្រីបានមកអត់តែស្រីណាក៏ដោយប្រពន្ធប្រច័ណ្ឌមកអាហ្នឹងខុសក្រិតដែរឲ្យប្រច័ណ្ឌមានហេតុមែនទេញោមពួកខ្លះអត់ប្រច័ណ្ឌអត់ហេតុមែនក្រុមហ៊ុនទូរស័ព្ទទេមកដាក់លុយដល់លើកទៅលើមនុស្សស្រីខឹងប្តីនឹងចង់ងាប់ប៉ុន្តែទូរស័ព្ទជិតដាក់លុយគេទេឲ្យដាក់លុយទៅប៉ុន្តែសំខឹងហើយព្រោះគេឥឡូវក៏ពិបាកនិយាយគ្នាដែរមែនទេញោមដោះព្រោះឥឡូវពិបាកបើនិយាយថាមានប្រពន្ធហើយក៏ស្មោះកំផិតក្បត់ប្រពន្ធខ្លះមានជាមួយហើយទៅជា2ទៅជា3តាមតាន់ទៅបានដឹងអូនេះគេនៅមួយគ្នារាប់ខែហើយឯងប្រពន្ធអត់ដឹងខ្យល់អលីអាហ្នឹងសំគេខឹងហើយមែនទេញោមចឹងតើយើងស្មោះគ្នាដែរទី9ជាស្ត្រីមានមារយាទល្អញោមស្គាល់មារយាទទេមារយាទស្ត្រីញោមស្គាល់ហើយមិញញោមថ្មសួរញោមហើយណាអាត្មារៀបរាប់ឲ្យអត់ញោមតែរៀបរាប់ប៉ុន្តែឥឡូវរៀបរាប់ប្រចាំអាមីយាតចឹងពិបាកស្ដាប់មីយាតរបស់ស្ត្រីញោមស្គាល់ដែរគេថាប្រុសស្អាតដោយសារវិជាស្ត្រីស្អាតដោយសារចរិយាឬមីយាតមិនចឹងហ្នឹងញោមចុះបើស្អាតតែមុខស្អាតតែមាត់
ឯចរិតមយាទវាមិនបានគិតអ្មេចអាចារ្យឆឹងកានក៏ថាប្រពន្ធស្អាតមិនស្មើនឹងប្រពន្ធល្អអាចារ្យឆឹងកានថាអញ្ចឹងប្រពន្ធស្អាតមិនស្មើនឹងប្រពន្ធល្អអញ្ចឹងអាពាក្យថាស្អាតហើយល្អខុសគ្នាទៀតតែខ្ញុំស្អាតយើងមើលទៅឃើញស្អាតមកតែល្អមិនល្អអត់ដឹងទេណាមែនទេខ្ញុំខ្ញុំខ្ញុំយើងមើលទៅឃើញស្អាតមែនទេខ្ញុំតែខាងក្នុងនៃការស្អាតហ្នឹងអត់ទាន់ដឹងព្រោះពេលខ្លះឃើញមុខស្អាតរាងស្អាតស្អីស្អីស្អាតទៅមើលសមហ្មងប៉ុន្តែលទ្ធភាពខាងក្នុងនៃល្អហ្មងយើងអត់ទាន់ដឹងថាហ្នឹងយ៉ាងម៉េចទេហើយរាល់ថ្ងៃហ្នឹងគេប្រអួតគ្នាប្រអួតតែស្អាតតែគេអត់ប្រអួតល្អទេរាល់ថ្ងៃនេះញោមញោមមែនទេញោមគេធ្វើច្រមុះធ្វើមុខមាត់គេលាបស្អីស្អីគេគេអាប់ដេតរូបកាយគេហ្នឹងគឺឲ្យឃើញស្អាតតែគេមិនឲ្យឃើញល្អទេហើយបើយើងមើលឃើញស្អាតយើងអត់មើលឃើញចំណុចល្អអាហ្នឹងពិបាកអញ្ចឹងសំដៅទៅលើមយាទល្អនេះមយាទល្អទី10 10ហើយតែ10ញប់ហើយ10ទី10ជាស្ត្រីមិនរំសាយសក់លើស្ដាប់លើអត់ចាំបើស្ដាប់លើតែម្ដងនេះហូរទឹកអត់ទី10ជាស្ត្រីមិនរំសាយសក់ញាតិញោមឡើងមិនបានមិនឲ្យរំសាយសក់ឯងពេលធ្វើមហោធ្វើអាហារសម្រាប់ញាតិបើយើងរំសាយសក់អាសក់ហ្នឹងវាធ្លាក់ចូលអាហារហើយសក់ស្អីស្អីហ្នឹងវាជ្រុះជាងសក់ប្រុសប្រុសមែនទេញោមអញ្ចឹងគេថាមិនត្រូវរំសាយសក់ទេបើពិធីដើរលេងពិធីមហោស្រពអញ្ចឹងជាស្ត្រីដែលគួររំសាយបានចុះប៉ុន្តែអាការរំសាយនេះឆ្លោះបញ្ចាំងអំពីភាពមិនចេះទុកដាក់សម្រាប់ខ្លួនឯងពេលខ្លះធ្វើអាហារធ្វើម្ហូបយើងរំសាយសក់អាសក់ហ្នឹងវាចូលអាហារញាតិញោមមិនដឹងថាធ្លាប់អញ្ចឹងអត់ទេធ្លាប់អាសក់ចូលបាយសក់ចូលសម្លអីហ៎ប៉ិនបាទអាត្មាលោកសង្ឃហ្មងឆាន់ធ្លាប់ជួបសក់ហ្នឹងមកតើជួបសក់ហ្នឹងពេលខ្លះខំទាញខំទាញស្អីតាំងតាំងមកទាញមកសក់អូសក់ចឹងបានបុរាណថាអញ្ចឹងក្រិតដែលត្រឹមត្រូវគឺមិនរំសាយសក់នៅពេលធ្វើម្ហូបអាហារនៅពេលដែលមានពិធីជួបជុំមនុស្សម្នាច្រើនគេអត់ឲ្យរំសាយសក់ទេលើកឯងញោមនឹងទីម៉ានទី10ទី11ជាស្ត្រីមានចិត្តធ្ងន់ចិត្តធ្ងន់នេះបានន័យថាកុំឆេវឆាវខឹងភ្លាមកុំអាលឆៅភ្លាមទប់ឲ្យបានព្រោះស្ត្រីជាចិត្តមនុស្សចិត្តធ្ងន់មនុស្សប្រុសខឹងអាងកម្លាំងមនុស្សស្រីខឹងអាងចិត្តធ្ងន់មែនទេញោមពេលខ្លះញោមស្រីខ្លះបើថាខឹងហើយក៏ទប់4 5ថ្ងៃបានគាត់និយាយគាត់ទប់បានសរសើរញោមប្រុសដែលជួបប្រពន្ធបែបហ្នឹងឯងដឹងរឿងឯងខូចឯងអត់ព្រមនិយាយថ្ងៃហ្នឹងឲ្យហើយ
ចង់មួយអាទិត្យចាំចាប់ផ្ដើមមកបកឯងយកបកយកមកធ្លាប់វិញលោកចាស់ខ្លាំងណាស់មែនទេញោមចិត្តធ្ងន់ណាស់ហើយបើយើងតែលឺប្រោបប្រាវលោកអត់ទុកយូរទេប៉ិនតែគាត់អត់ទេគាត់មិនសមទុកហ្មងអញ្ចឹងបានតែមនុស្សស្រីចិត្តធ្ងន់ធ្ងន់ណាស់អញ្ចឹងបានញោមវិភាគមើលពេលខ្លះមនុស្សស្រីខ្លះមានកូនអត់មានប្តីនៅចិញ្ចឹមឯណាប្តីខ្លះគាត់ទៅមានប្រពន្ធទៀតឬប្តីខ្លះគាត់ស្លាប់តែគាត់ចិត្តធ្ងន់គាត់អាចចិញ្ចឹមកូនបានតែឯងញោមមិនធម្មតាមែនទេញោមណោះណាញោមណោះបើដូចម៉ែអាត្មាអីសរសើរម៉ែអាត្មាចុះបើចាំគេសរសើរគេមិនដឹងរឿងទេអាត្មាកូនសរសើរចិញ្ចឹមកូនហោះអត់មានប្តីញោមមើលប្តីមិនដែលខ្វល់ដែលអាត្មាអញ្ចឹងមិនដែលឃើញថាឪអាត្មាខ្វល់វាអាត្មាឲ្យលុយឲ្យម្ហូបអាហារជួយចិញ្ចឹមឲ្យអត់ប៉ិនតែម៉ែអាត្មាចិញ្ចឹមអាត្មារស់មែនទេញោមហើយបើអត់ម៉ែអាត្មាសុំនិយាយឲ្យត្រង់បើអត់ម៉ែអាត្មាអត់មានអាត្មាមកទេនៅហ្នឹងឯងញោមគឺមនុស្សស្រីចិត្តធ្ងន់ហ្នឹងមកចិញ្ចឹមកូនរស់ខ្លះរើតាំងកោច្រកឆ្នាំងបានណាញោមអាត្មាក៏នៅពីតូចបាយឲ្យតែស្រួយឆ្ងាញ់ហើយហើយឆ្ងល់ម៉ែអាត្មាដាំមកវែកវែកដោយបបោហើយខឹងម៉ែចុះម៉ែឯងមិនដាំមកឆ្ងាញ់មិនក៏ដាំអញ្ចឹងដឹងម៉ែក៏ប្រាប់ម៉េចឯងកូនណាយើងអត់អង្គបើដាំមកស្រួយពេកវាបានតិចតើដាក់ឲ្យវារីកដាក់ទឹកឲ្យវាច្រើនទៅបានបាយច្រើនចាប់ពីនឹងមកលេងខឹងម៉ែព្រោះយើងអត់អង្គហើយសុកចិត្តទ្រាំចិញ្ចឹមកូនបានទ្រាំរឿងចិត្តទាំងឡាយបានអញ្ចឹងមនុស្សស្រីបើគិតមើលទៅចិត្តធ្ងន់គ្រប់រឿងមែនទេញោមញោមមែនមែនយាយធ្ងន់ណាស់ចិត្តធ្ងន់ណាស់អឺទី12ជាស្ត្រីមានជើងស្រាលដើរថ្នមថ្នមអញ្ចឹងញោមណាដើរធ្ងន់ធ្ងន់ខុសលក្ខទៀតខុសក្រិតបាត់ដើរថ្នមថ្នមហើយពីដើមមិនមែនផ្ទះយើងសិតតែចាក់បេតុងទៅឥឡូវណាផ្ទះហានៀបអស័យផ្ទះហានៀបក្តាហើយបើដើរជើងធ្ងន់ធ្ងន់ណាដេកបានអញ្ចឹងមនុស្សស្រីគេដើរថ្នមថ្នមថ្នមខ្លះអត់ដឹងដល់ដើរផងណាញោមញោមស្រីញោមស្រីម៉ែឪញោមធ្លាប់បដៅអញ្ចឹងមែនទេធ្លាប់អញ្ចឹងហ៎ថាធ្វើដំណើរឲ្យថ្នមថ្នមលោកយាយវិសាខាណាញោមព្រាម8នាក់ដែលស្វាមីបណ្ឌវតនៈស្វែងរកប្រពន្ធណាឲ្យគ្រប់លក្ខយ៉ាងម៉ងស្វែងរកព្រាម8នាក់ហ្នឹងទៅចំឲ្យពេលភ្លៀងដើររមើលនាងណាគ្រប់ចឹងមករមបានស្រាប់ថ្ងៃមួយភ្លៀងភ្លៀងគេចូលសាលាទៀនអស់លិញលោកយាយសាខាម្នាក់ម្នាក់សើរត់យាយសាខាដើរធម្មតាមួយមួយមួយបានព្រាបនឹងទៅអីដូចប្លែកគាត់នេះចាំមើលថ្មិញទៀតមើលបើថាលំអដោយថ្មិញទៀតត្រូវមកធ្វើម៉េចនាំយាយសាខានិយាយឲ្យបានមកព្រាប8អ្នកនាំនិយាយដល់បានដល់ឃើញថ្មិញណាញោមនិយាយមួយម៉ាត់មួយម៉ាត់អាថ្មិញអត់ឃើញទៀតអេមិនបានទេបើយើងនិយាយកាលមុនអស់ចាណាញោមមែនទេញោមណាណាញោមណា
តែឥឡូវនេះ live ស៊ីអីនៅមុខ Facebook មកហាមាត់ប៉ុបប៉ុណ្ណាមែនឃើញតែថ្មីឃើញដល់ក្លោតអំបិលមិនទេជលក់មួយស្បែកជើងញញុំអ្នកលេង Facebook ឡប់ឃើញណាអីដូចអក្រក់អក្រៃពេលដើម្បីឲ្យគេមើលឲ្យស៊ីម្លងខុសឯងមនុស្សស្រីអស់និយាយវាសាខាងនិយាយអត់ឲ្យឃើញចាញ់ថ្មីឲ្យឃើញឲ្យថ្មីអាថ្មីហ្នឹងវាមិនម៉េចទេនិយាយថ្នមភ្លៀងខ្លាំងមិនរត់អញ្ចឹងគាត់ថាដឹងហើយនិយាយទៅចំនឹងហ្មងបានស្វែងរកប្រពន្ធឲ្យប៉ុនអវតនៈយើងគិតទៅហ្នឹងក្រិតរបស់មនុស្សស្រីអញ្ចឹងញាតិញោមអញ្ចឹងបានន័យថាដើរថ្នមបើឡើងមិនថ្នមទេព្រោះថ្នមពេកគេថារស់ស៊ីមិនតាន់គេដើរឲ្យបើថាស្លៀកសពុតទៅលាន់ភពភពភពមែនទេញោមណោះនឹងសុំទោសណាញោមមកញោមឲ្យអាត្មាទេសឯងមិនអាត្មាអត់ចង់ទេសទេក្រិតមនុស្សស្រីអាត្មាអត់ចង់ទេសវិញញោមអ្នកឲ្យអាត្មាទេសចឹងអាត្មាទេសចឹងណាញោមណាលឺឯងញោមកុំថាឲ្យថាវ៉ាន់ណាតិកាថ្ងៃក្រោយលែងមុនមកទៀតមកយាយលឺឯងញោមមុនទៀតទៅកាបើថានេះយាយកាម្ដងទៀតទៅបើថាតែលោស្ដាយកាគេឥឡូវសិតទេសកាឯងអត់កាទៀតទៅកាលេងម្ដងទី13ជាស្ត្រីមានទី13ជាស្ត្រីមិនអង្គុយសំញែងខ្លួនម៉េចវិញខ្ញុំអង្គុយសំញែងខ្លួនអង្គុយម៉េចវិញហើយយាយអង្គុយម៉េចវិញអង្គុយម៉េចមិនសំញែងខ្លួនយោសំញែងម៉េចទៅដឹងម៉េចទៅអង្គុយសំញែងខ្លួនខ្ញុំគិតខ្លួនឯងទៅស្មាមិនដឹងថាម៉េចទេអង្គុយសំញែងខ្លួនខ្ញុំមែនទេខ្ញុំណោះយល់ទេខ្ញុំណោះហ្នឹងហើយទី14ជាស្ត្រីមិនធ្វើដំណើរញេញក់មិនធ្វើដំណើរញេញក់អាកាមនុស្សប្រុសមិនទាន់មកមិនទាន់ញេញក់ឯងដល់មនុស្សប្រុសមកចាប់តាមឯងទៅញេញក់ញេញក់ញេញក់ស្លាប់ឃើញទេខ្ញុំបាទមកកណោអត់មានមនុស្សប្រុសមកព្រមញេញញក់តើមានមនុស្សប្រុសមកចាប់ដើមថាឯងញេញញក់ញេញញក់ញេញញក់ថ្ងៃខ្លះញេញញក់មុខលោកទៀតណាវាស្មារតីចង់ញ៉ែមិនស្រួលញេញញក់អញ្ចឹងបាទឃើញលោកកន្លោះហ៎ញេញញក់មុខលោកតើមានតោះអីបានថាចាកាលនៅមិនទាន់ដល់មុខលោកមិនទាន់ដល់មុខមនុស្សប្រុសមិនក៏មិនញេញញក់ចាដល់មុខហ្នឹងមិនក៏ចាំបាច់ញេញញក់បើញេញញក់បានន័យថាខុសក្រិតហ្នឹងហើយឃើញទេញោមញោមហ្នឹងហើយពេលខ្លះគេទៅកម្មវិធីឯណាឯណីគេស្លៀកខោគេត្រឹមកភ្លៅអាវគេលើហ៊ុនផ្សិតតែពេលគេចូលកម្មវិធីនៅវត្តអីគេដាក់អាហ្នឹងមកដែរហើយគេចាប់ផ្ដើមទាញគេអង្គុយគេទាញអានេះទាញអានោះបបាក់អង្គុយចេះបបាក់អង្គុយចុះបាទអាត្មាគិតទៅបបាក់ប្រឹងស្លៀកមករងាប់ឯងឆ្ងល់ដែរទាញចុះទាញស្លៀកអាវែងមកបើមកវត្តសោះណាមែនទេញោមឯនេះមិនអាត្មាទៅថាអីគាត់គ្រាន់ថា
បើបានមកវត្តស្លៀកឲ្យតែចិត្តទៅថៃបាទស្លៀកឲ្យតែចិត្តទៅសោះទាញចុះទាញឡើងហឺតអានេះទាញអានេះមើលទៅដូចគាត់តែយ៉ាងកាញ់ក៏មិនត្រូវតែទាញចុះទាញឡើងទាញចុះទាញឡើងហើយមញិញញក់ហ្នឹងដើរញិញញក់ហ្នឹងអាហ្នឹងខុសក្រិតណាញោមណាញោមស្រីនឹងក្រិតរបស់ញោមគឺចំណុចទី14ទី15ជាស្ត្រីមានភ្នែកមិនលែមលើមញោមស្គាល់ភ្នែកលែមលើមទេលែមលើមហ៎ស្គាល់ទេលែមលើមយល់ទេញោមណាយល់ដល់ភ្នែកលែមលើមហ៎ណាហ្នឹងហើយលែមលើមដូចចោលអញ្ចឹងតោះហ្នឹងអាហ្នឹងក៏អត់ត្រូវមួយទី16ជាស្ត្រីមិនក្រលែងកាយនេះញោមអាក្រលែងកាយហ្នឹងស្លៀកវាលញោមវាលកាយអាហ្នឹងហៅក្រលែងហ្នឹងញោមណាប៉ិនឥឡូវយើងនិយាយមិនបើនិយាយថាយើងខុសហើយញោមនេះអត់អាត្មាទេហើយបើមិនទេមិនដឹងហើយញោមនេះប្រហែលតែដូចគុនទេទៅអាត្មាសួរទេអត់ទេទៅអញ្ចឹងឥឡូវចាំមកក្រលែងហើយឥឡូវបើអត់ក្រលែងធ្វើម៉េចវាបបាក់រហូតអ្នកចិត្តណាញោមអេបើចាស់ចាស់អត់អីបើឥឡូវបើថាចិត្តចប់គេអត់ចូលចិត្តស្លៀកគេថាស្អុះដាក់ឲ្យវាលហេវហ្មងតែវាលយ៉ាងណាក៏រឿងសិទ្ធិរបស់ញោមទៅបើសុំចូលវត្តហ្នឹងកុំវាលកកអីញោមណាមកប្រគេនចង្ហាន់លោកពៀនាកម៉ាពាក់អាវអីឲ្យតែស្រួលទៅពេលអោនប្រគេនចង្ហាន់លោកវាមានអាពៀនាដែលចាស់ឲ្យប្រើហ្នឹងណាគឺសំចាំបាច់ណាស់យល់ទេញោមយើងសួរថាហេតុអីបានប្រើកម៉ាពៀនាអញ្ចឹងចាស់គាត់ប្រាប់មកគាត់ធ្វើមកមិនខុសទេពៀនាឲ្យញោមអោនទៅប្រគេនលោកបើមានឃើញអីបន្តិចមែនទេញោមញោមអត់ពៀនាញោមអោនទៅប្រគេនហានលោកឃើញដល់សៃវ៉ានោះមែនត្រឹមភូមិ7ទេមែនទេញោមណាខ្ញុំថាគាត់ឲ្យចិត្តទៅបើចំណុចនេះចំណុចទី16នេះកលែងកាយនេះមិនមែនចំពោះតែវត្តទេគ្រប់កលែងទាំងអស់ហ្នឹងចាស់ពីដើមអញ្ចឹងអញ្ចឹងបើនិយាយពីក្រិតនៅស្រីវិន័យលោកលោកសង្ឃនៅមានវិន័យនឹងមួយអត់ក្រលែងកាយនៅចន្លោះផ្ទះអ្នកស្រុកឃើញទេញោមវិន័យឡើងហ្នឹងមានដែរញោមវិន័យបើលោកសង្ឃណាកលែងកាយចន្លោះផ្ទះអ្នកស្រុកលោកសង្ឃត្រូវបាត់មិនអញ្ចឹងឯងញោមអ្នកខ្លាប់បោះតើបាត់ទេញោមដូចអាត្មាមកទេផ្ទះញោមអញ្ចឹងអាត្មាដាក់ឈាមចេះវិញឲ្យស្មាអាត្មាឃើញអាត្មាត្រូវបាត់ហ្នឹងអញ្ចឹងនិយាយអញ្ចឹងអាហ្នឹងរឿងហ្នឹងបិទទេញោមព្រោះវិន័យអញ្ចឹងមកដល់ចិត្តអញ្ចឹងចិត្តអញ្ចឹងបានត្រូវវិន័យតែក្នុងវត្តបានមកចំហៀងចេះញោមទៅវត្តខ្លាប់ឃើញអញ្ចឹងដែរនឹងវត្តក្រងក្រៅវត្តឃ្លុំហើយភិក្ខុសង្ឃណាកលែងកាយនៅចន្លោះផ្ទះអ្នកស្រុកភិក្ខុសង្ឃនោះត្រូវបាត់អញ្ចឹងអត់មានកលែងកាយទេមកចិត្តឆឹងតែកកអាត្មាញោមមិនចង់ឃើញហ្នឹងឯនេះអញ្ចឹងលោកសង្ឃនៅវិន័យតែមនុស្សស្រីបាត់ក្រិតនឹងមួយចាញ់លោកមួយមែនទេញោមណាណាស់ញោមណាហើយមិនមែនចង់អួតតែលោកនឹងល្អបើចាញ់លោកឡើងនឹងមួយមែនទេញោមទី17ជាស្ត្រីមិនបោះដៃបងបោយ
ញាក់ដៃញាក់ស្មាញោមបោះបង់ដោយពេលដើរញាក់ដៃញាក់ស្មាប៉ុន្តែឥឡូវបើអត់បង់ដោយដើរអត់ទៅមុខហើយញាតិញោមអីដោយវេទនាណាញោមណោះតែធ្វើម៉េចញោមអ្នកសំណុំពណ៌អាត្មាទេឯងបង់ដោយក៏បោះដៃបោះបើខ្លះបើបង់ដែរបើបង់ក៏វាសំខ្លួនណាញោមបលេងប៉ាំងម៉ាច់ទៅបង់ដោយអស់ចង់2ម៉ែត្របើណៃណាហ្នឹងហើយអញ្ចឹងខុសក្រិតមួយទៀតដែរទី8ក្រិតរបស់ស្ត្រីទី18ជាស្ត្រីមានសំឡេងតិចតិចនិយាយក៏តិចតិចដែរណាញោមញោមនិយាយតិចតិចដែរណានិយាយខ្លាំងពេកគេថាឯងញញោមឆ្លាប់លឺហ៎ឆ្លាប់លឺម៉ែឪយើងទូលមានអញ្ចឹងហ៎កូនយើងជាមនុស្សស្រីក៏និយាយលឺពេកដែរលឺដែរដែលលឺដែរកុំឲ្យថាអាត្មានិយាយខុសហ៎ដែលទូលមានអញ្ចឹងហ៎ហ្នឹងនិយាយអត់លឺទេនិយាយតិចតិចថ្នមថ្នមប៉ុន្តែឥឡូវនេះលឺ4 5ផ្ទះបើមិនអញ្ចឹងជេរមិនឈ្នះគេចឹងនិយាយថ្នមថ្នមអានឹងក្រិតរបស់មនុស្សស្រីទី18ទី19ជាស្ត្រីមិននិយាយលេះឡោះណាលេះឡោះហ្នឹងអត់បានទៀតណាញោមចឹងបាននៅក្នុងវប្បធម៌អាស៊ីអាគ្នេយ៍ហ្នឹងគេសិក្សាស្រាវជ្រាវមើលក្រិតក្រមមនុស្សស្រីដែលល្អបំផុតគឺខ្មែរហ្នឹងហ្មងញោមចាស់ជាងគេហ្មងគេឃើញអញ្ចឹងណាញោមគេប្រាប់អញ្ចឹងណាពួកអន្តរជាតិគេស្រាវជ្រាវមើលណាញោមយើងមានមោទនភាពមនុស្សស្រីដែលមានចរិតរឹកពាល្អបត់បធរយូរលង់ណាស់មកហើយគឺខ្មែរហ្នឹងហ្មងបើឥឡូវនោះចង់អស់ហើយប៉ុន្តែគេសិក្សាឃើញអញ្ចឹងអញ្ចឹងសំបីតែនិយាយមិនឲ្យលេះឡោះព្រះសម្មាសម្ពុទ្ធមុននឹងចុះមកចាប់កំណើតព្រះអង្គប្រមាលមើលបញ្ចមហាវិលោកនៈទាំង5គឺមានក្នុងនោះមានមេដាមួយមេដាដែលព្រះអង្គចុះមកចាប់កំណើតជាស្ត្រីមិននិយាយលេះឡោះហ្នឹងញោមបើនិយាយលេះឡោះព្រះបរមពុរិស័ទអត់ចុះចាប់កំណើតទេគ្រប់ពុទ្ធទាំងអស់គឺត្រូវរើសមនុស្សស្រីណាដែលមិននិយាយលេះឡោះហ្នឹងញោមចឹងអាលេះឡោះហ្នឹងមិនដឹងមិនដែរទេស្មាមិនសូវច្បាស់ទេញោមយល់ហើយលេះឡោះញោមណាយល់ហើយញោមហ៎យល់ហើយលេះឡោះទី20ជាស្ត្រីដែលមិនធ្វើពាក្យផ្ដោះផ្ដងចំពោះមនុស្សប្រុសផ្ដោះផ្ដងមនុស្សប្រុសសាសងអូអាហ្នឹងក៏អត់បានដែរណោះក៏ផ្ដោះផ្ដងចឹងញ៉ែគ្នាមិនអីទេតើតពួកទៅបានភ្នៅមកហើយបើតពួកមិនទៅភ្នៅមកតែឯងក៏វាមិនកើតចឹងឯងញោមអញ្ចឹងឬក៏មិនចង់បានន័យថាមិនឲ្យយើងផ្ដោះផ្ដងមុនឯងក៏មិនឯងចាំឲ្យគេមកមុនឬមិនណាញាតិញោមជួយគិតគ្នាមកណាយាយលោកចាស់កុំអត់ស្មាក៏លោកស្មាថាខុសអាហ្នឹងចាំឲ្យគេមកលេះឡោះយើងមុនបានយើងតពួកមកបានភ្នៅនឹងមកតាមតពួកឯងមិនឬក៏ភ្នៅនឹងទុនមករកតពួកហើយញាតិញោមមនុស្សប្រុសដូចតពួកមនុស្សស្រីដូចភ្នៅភ្នៅមករកតពួកឯងតពួកទៅរកភ្នៅមើលឡើយនិយាយគ្នាសិនមើលឥឡូវតពួកចាហើយផ្លែភ្នៅតើផ្លែភ្នៅហ្នឹងវាមករកតពួកឯងតពួកវាទៅរកផ្លែភ្នៅអូបើអញ្ចឹងវាត្រូវហើយពាក្យនេះយើងមិនអាចលេះឡោះដាក់គេមុននេះតើតែគេលេះឡោះដាក់យើងដែរ
មែនទេយើងហើយបើយើងនៅថ្មឹងពេកក៏វាមិនត្រូវគ្នាដែរបើតោះឲ្យយើងហ្នឹងវាណាយាយណោះណាយាយយើងបើនៅថ្មឹងសោះហ្មងចាំហេហេហ្នឹងមិនកើតទេដល់យើងណាស់ដែរយើងរៀងបោះដៃឲ្យគេតិចទៅហើយបើស្រឡាញ់ខ្ញុំស្រឡាញ់ទៅចូលដល់ម៉ែឪខ្ញុំទៅមែនទេយំណាខ្ញុំមិនប្រកែកអីទេតែខ្ញុំមានម៉ែមានឪអាហ្នឹងគឺជាពាក្យដែលភ្នៅត្រូវមកតាមតពុះហើយមែនទេញោមទី21ជាស្ត្រីមិនមានចិត្តចង្អៀតញោមយល់ទេយល់នេះស្រីមិនមានចិត្តចង្អៀតទេយល់ទេមិនបាច់អធិប្បាយទេកុំចិត្តចង្អៀតញោមកុំចិត្តចង្អៀតបុរាណលោកថាចង្អៀតផ្ទះចង្អៀតបានតែកុំឲ្យចង្អៀតចិត្តអញ្ចឹងណាញោមឆ្លាប់លើដែរអញ្ចឹងគេអត់ឲ្យចង្អៀតចិត្តទេផ្ទះធំប៉ុណ្ណាបើចិត្តចង្អៀតគឺចង្អៀតដែរតែបើផ្ទះតូចចិត្តទលាយទោះយ៉ាងម៉េចក៏វាសេចក្តីសុខដែរមែនទេញោមណាទី22ជាស្ត្រីមានដំណើរត្រឡប់វិញមិនយូរអានេះមួយអត់ទៅណាទៅជាប់កគូតហ្នឹងណាញោមណាចឹងទៅឲ្យអត់នៅយូរទេត្រូវត្រឡប់ឆាប់រូតមកវិញបាទឥឡូវយើងអត់ទេតែទៅជាប់រឿងគេ2-3រឿងនៅហ្នឹងស្អិតល្មួតនៅកន្លែងអ្នកលក់នោះដូចជាប់នៅហ្នឹងហ្មងម៉ាត់ពីម៉ាត់នៅហ្នឹងហ្មងចុះឡើងស្លេកដល់កតុយលេខឡើយតែនេះនិយាយស្រីៗស្រុកគេនោះហ่าមែននិយាយស្រុកយើងភូមិ7ហ្នឹងទេមកនិយាយស្រុកគេទេបាទណាក៏មានតែអូចឹងហ៎អូចឹងត្រូវដែរចុះត្រូវដែរចឹងតែក្នុងក្រិតនេះបានន័យថាទៅมันត្រូវនៅឲ្យយូរទេត្រូវប្រញាប់ត្រឡប់មកវិញព្រោះពេលខ្លះគេអាចយល់ចាស់គាត់វិភាគច្រើនណាបានគាត់សរសេរក្រិតមនុស្សស្រីហ្នឹងញោមយើងវិភាគសិនយើងរួមគ្នាវិភាគពេលខ្លះទៅយូរប្តីនេះអាចសង្ស័យអាចអត់ទុកចិត្តទៅធ្វើអីយូរមែនផ្ទះហ្នឹងពេលខ្លះយើងទៅផ្ទះគេយូរផ្ទះជិតខាងអាចនិយាយដើមយើងអត់មានការងារធ្វើរស់ស៊ីអីទេមកអង្គុយដល់ព្រឹកថ្មហ្នឹងមិនតាន់ទៅផ្ទះវិញគេឯងនិយាយចឹងមែនទេញាតិយោពេលខ្លះអ្នកនៅផ្ទះហ្នឹងតោះគេតាំងធូងដែរចង្កល់បានទៅអូមកបានទៅដូចគេអ្នកលក់កាហ្វេរាល់ថ្ងៃចឹងអាមកផឹកកាហ្វេមកមិនអីទេអាមកផឹកទឹកសុទ្ធមកដល់ហើយអង្គុយបើមិនសិនជាគ្នាដល់ព្រឹកវាបបាក់ចឹងចឹងអាពេលខ្លះចំណុចហ្នឹងយើងវិភាគដែរថាចាស់គាត់មុនសរសេរក្រិតមួយបានតែគាត់វិភាគឲ្យបានគាត់អាចសរសេរបានមែនទេញោមណាញោមណាព្រោះមនុស្សស្រីគឺជាចំណាយមាត់ញាតដែរតែចេញទៅគឺចំណាយមាត់ញាតដែរបាទចំណុចទី23ជាមនុស្សស្រីទុកដាក់អីវ៉ាន់ក្នុងពេលគួរទុកណែញោមជួយវិភាគរឿងហ្នឹងទៀតទុកដាក់អីវ៉ាន់នៅពេលដែលគួរទុកញោមអើយគួរនិយាយថាម៉េចអាទុកដាក់អីវ៉ាន់នៅពេលគួរទុកពេលខ្លះមនុស្សទៅពេញផ្ទះអត់ព្រមយកទុកទេអានោះអាខោអាវក្នុងអាខោអាវក្រៅអីហ្នឹងនៅបយូរអានេះអានោះហ្នឹងនិយាយចឹងមកសុំទោសណានឹងនិយាយចឹងណាញោមសុំទោសនិយាយគ្នាហើយនៅហាលើពេញនោះចាប់ដល់មានមនុស្សមកចាប់ដើមឯងប្រមូលលមុខមនុស្សណាធ្លាក់លើធ្លាក់ក្រោមធ្លាក់លើធ្លាក់ក្រោមហើយពេលហ្នឹងមិនគួរនឹងទុកដាក់ទេព្រោះគេមកពេញហើយមែនទេញោមដែលទៅវត្តចំណាំចេះ
អាហ្នឹងក្រិតមនុស្សស្រីហើយនឹងលោកសង្ឃឡើយហ្នឹងដូចគ្នាទៅវត្តបើឃើញសពុតងូតហាលក្ហមប្រងព្រាតពេញកត់ហើយទាំងភៀវមកអត់ព្រមយកទៅຕົកអាហ្នឹងលោកសង្ឃនឹងខាតវិន័យដែរឃើញទេញោមដូចមនុស្សស្រីចឹងភៀវមកពេញផ្ទះចាប់ផ្ដើមឯងទៅយកអាហ្នឹងមកຕົកអាគេមុនមកអត់ព្រមយកຕົកហើយទេឃើញទេញោមមួយទៀតដែលភៀវមកចាប់ផ្ដើមចាប់ផ្ដើមទុកដាក់រៀបចំសួរគេធ្វើដូចគេសកម្មហ្មងណាដើម្បីឲ្យញាតថែគាត់ហ្នឹងសកម្មណាស់ប៉ុន្តែអាហ្នឹងអត់ត្រូវទេរៀបទុកដាក់ឲ្យហើយមុនពេលដែលមនុស្សមកមែនទេញាតញោមដូចនៅក្នុងក្រិតហ្នឹងថាទុកដាក់ឯវ៉ាន់ក្នុងពេលដែលគួរទុកពេលណាស្ងប់ស្ងាត់ទុកស្រួលមែនទេញាតញោមណោះយល់ទេញាតញោមយល់ទេអាចំណុចមួយទៀតទី24ជាស្ត្រីធ្វើដំណើររៀបរយរៀបចំល្អចឹងមុនទៅណាគេរៀបរយអស់ហើយនេះប្រុសយើងមិនសូវប៉ុន្មានទេពឹងតែមនុស្សស្រីឯងចឹងមនុស្សស្រីមុនចេញដំណើរទៅណាស្រីក៏មិនភ្លេចដែរយ៉ាងហោចណាស់ក៏មានបាយក៏ចប់ក៏វិចដែរមែនទេញាតិញោមណាហ្នឹងចឹងគេរៀបរយអស់ហើយចឹងជាមនុស្សស្រីបែបនេះគេហៅថាមនុស្សស្រីត្រូវក្រិតឥឡូវក៏យើងក៏គួរមានដូចគ្នាដែរមិនមែនបានទេច្បាប់ពីអតីតកាលមកដល់ពេលឥឡូវនេះអត់ត្រូវឥឡូវក៏គួរមានដែរចេញដំណើរទៅណាក៏យើងគិតច្បាស់លាស់ដែរសោចាក់នៅបិទភ្លើងនៅកាច់បរ៉ែតនៅរៀបចំបាយជ្រូកបាយទាបាយមាន់បាយឆ្កែឆ្មាអីហើយនៅអាហ្នឹងក៏គិតចឹងដែរមែនទេញ៉ែញោមចឹងបានតែមនុស្សចាស់គាត់និយាយមកវាអត់ខុសទេត្រូវតែរៀបចំរៀបរយពេលដែលយើងធ្វើដំណើរទៅណាមួយមួយមែនទេញោមចំណុចមួយទៀតចំណុចទី25ជាស្ត្រីធ្វើដំណើរតុបតែងដោយសំរុំណែញោមតុបតែងហ្នឹងតុបតែងខ្លួនណាយល់ទេញោមសំរុំយើងអត់ប៉ុន្តែតុបតែងរបៀបណែអត់ឲ្យសំរុំក៏មកដេញលេងកូនមួយធ្វើខ្លួនដោយប្រហែលម៉ែយើងហើយហើយសម័យនោះមិនអីទេបើសម័យនេះម៉េចបងឯងឥឡូវលែងនាំអូនទៅស៊ីការមួយគ្នាហើយទៅអាម៉េចមកគេសួរទៅប្រពន្ធហ្នឹងបងឯងទៅប្រពន្ធងាប់ឲ្យស្មាបងណានេះវាចាស់ចាស់មែនឃើញទេញោមអញ្ចឹងបែបបាលម្ដងទៅតម្នាក់ឯងហូតឡប់មកវិញមិនដឹងដុកមិនអីបើអត់ចេះតែឯងខ្លួនអីផងអញ្ចឹងអាហ្នឹងតើចេះដែរញោមមែនទេញោមញោមតើចេះតែឯងដែរកូនកំមុំអញ្ចឹងដែរណាតែឯងស្អាតស្អាតដោយប្តីយើងនឹកឃើញអូប្រពន្ធអញទៅណាក៏សំទៅណាក៏សំគេសួរទៅអូយប្រពន្ធឯងដូចស្អាតម៉េះអានោះសុបាយចិត្តណាស់អាពេលគេថាអញ្ចឹងហ៎ហើយដល់គេទៅប្រពន្ធហ្នឹងក៏ម៉ែហ្នឹងដូចតាំងធំម៉េះលឺអញ្ចឹងមកដូចស្អប់ម៉េះអានោះអាស្រ័យចឹងដែរអញ្ចឹងបុរាណប្រាប់អញ្ចឹងដែរណាក្នុងក្រិតហ្នឹងតាល់តែចេះតបតែងខ្លួនឲ្យសំរម្យណាញាតិញោមទី26ជាស្ត្រីដែលមានខ្លួនអញ្ចឹងត្រូវមានខ្លួនជាទីខ្មាស់ណាជាហិរិមានខ្លួនជាទីខ្មាស់ចេះអៀនចេះក្រែងចេះរអាចេះខ្មាស់ខ្លួនឯងនៅចំណុំចំណោមមនុស្សឬក៏ទៅណាទៅណីក៏ចេះអៀនមែនទេញាតិញោមណាចេះអៀនយើងដឹងហ่าពាក្យតាអៀនហ្នឹងញាតិញោមយល់ហើយទី27ជាស្ត្រីបរិភោគក្រោយប្តីចឹងតើប្តីហូបមុនទៀតដូចតាំងធំខ្ញុំមែនទេ
នឹងអត់ទេយើងកុំឲ្យប្តីហូបបើហើយប្តីចាប់ដើមហូបមុនចាំយើងហូបតាមក្រោយកុំហូបមុនប្តីអញ្ចឹងឯងញោមហ៎មានបានទេដល់ឲ្យប្តីអង្គុយលេបទឹកមាត់ប្តីអីស៊ីស៊ីអញលេបទឹកមាត់ហ្នឹងមិនមែនទេប្តីហូបឲ្យមុនចាំយើងហូបតាមក្រោយលោកសង្ឃឥឡូវមានវិន័យនឹងដូចគ្នាអាត្មាចង់ប្រាប់ញាតិញោមប្រធេរៈអ្នកបុសមុនត្រូវតែពោមបាយក្នុងមាត់បានអនុធេរៈហូបបាយឆាន់បាយតាមក្រោយញោមចំណាំមើលទៅវត្តចឹងដែរកូនចៅអាត្មាទាំងអស់បាទអាត្មានិងព្រះអង្គភិនវិធីមិនតាន់ដាក់បាយក្នុងមាត់ទេលោកអត់ហ៊ានឆាន់មុនទាំងអស់មិនត្រូវអញ្ចឹងថាវិន័យត្រូវអញ្ចឹងគឺគេគោរពមហាធេរៈតែមហាធេរៈឆាន់មុនទៅបានអនុធេរៈឆាន់បន្តមិនអញ្ចឹងឯងអ្នកបួសកុំថាអាត្មាជាថាញោមណាធ្លាប់បួសខ្លះញោមប្រុសក្រោយមានធ្លាប់បួសហ៎ហ៎ញោមមានញោមប្រុសណាធ្លាប់បួសហ៎ហេតាដល់ធ្លាប់បួសហ៎ញោមធ្លាប់បួសហ៎អត់ទេអញ្ចឹងសាកសួរគ្នាអ្នកធ្លាប់បួសគឺតាល់តែមហាធេរៈឆាន់មុនទៅបានអនុធេរៈឆាន់តាមក្រោយតែមិនមែនឆាន់ឲ្យហើយទេគេដាក់ក្នុងមាត់ឲ្យបានស្លាប់ព្រាទៅហើយទាំងស្វងមកអញ្ចឹងប្តីឲ្យប្រពន្ធយ៉ាងណាប្តីគេហូបមុនបានប្រពន្ធហ្នឹងគេហូបតាមក្រោយប៉ុន្តែបើហូបតាមក្រោយតែឲ្យហើយមុនប្តីទៀតនេះវាមានអាច្បាប់អញ្ចឹងឯងក្រិតអញ្ចឹងឯងញោមហូបក្រោយប្តីតែហើយមុនប្តីដេកក្រោយប្តីតែភ្ញាក់មុនប្តីញោមធ្លាប់លើដែរពាក្យហ្នឹងលាប់លើហ្នឹងម៉ែឪយើងទូមានអញ្ចឹងដែរមែនទេញាតិញោមណាហ្នឹងហើយទី28ជាស្ត្រីបានន័យថាជាស្ត្រីធ្វើអីហើយមុនទាំងអស់សម្រាប់ប្តីណាញាតិញោមហ្នឹងបានន័យថារៀបរយហើយទាំងអស់អញ្ចឹងបានថាពេលខ្លះត្រូវខោអាវក៏រៀបរយឲ្យគេអូហត់ណាញោមអត់ឲ្យគេហើយបើចាប់បើស្ដាប់តាមអាច្បាប់នឹងមកដោយពិបាកដោយហត់ណាអញ្ចឹងអាត្មាមិនចង់ហ៊ានទេបើញោមចូលបខំវាហត់ណាស់ស្ដាប់មើលទៅណារៀបរយគេទាំងអស់ស្អីក៏ហើយដែរតើទី29ជាស្ត្រីដេកក្រោយប្តីគេណានេះដេកក្រោយអាទី30ជាស្ត្រីភ្ញាក់មុនប្តីគេណាតើភ្ញាក់មុនណាទី31ជាស្ត្រីធ្វើបុណ្យទានជាដើមអចង់ក្រោយអាចង់បញ្ចប់ណាធ្វើបន់ទៀនជាដើមកុំកណាញ់ពេកកុំលេងតបាចឹងប្រាប់អញ្ចឹងណាធ្វើទៀនធ្វើបន់កុសលណាញាតិញោមញាតិញោមអើយអញ្ចឹងបើយើងសរុបវិភាគមកវិញពាក្យថាក្រិតនៅស្រីវិន័យនៅលោកសង្ឃគឺអញ្ចឹងហើយបើយើងវិភាគទៅលើក្រិតក្រមនេះយើងមិនអាចអនុវត្តបានទាំងអស់ទេប៉ិនគ្រាន់តែយើងដឹងថាពីបរមបរាណស្ត្រីខ្មែរគឺអញ្ចឹងហើយគឺធ្វើអញ្ចឹងហើយហើយលោកសង្ឃចឹងដែរលោកសង្ឃគឺត្រូវវិន័យអញ្ចឹងបើថាខុសវិន័យញាតិញោមលែងបូជាលែងជ្រះថ្លាលែងបដិបត្តិមែនទេញាតិញោមស្ត្រីអញ្ចឹងបើថាខុសក្រិតប្តីមិនសូវຕົកចិត្តប្តីមិនសូវសบายចិត្តអញ្ចឹងសរុបមកវិញធម្មទេសនាអាត្មាថ្ងៃនេះនិយាយអំពីបុកថ្មិញបំពេញលក្ខវាមានល្វីងវាមានជូវាមានចត់វាមានប្រៃអញ្ចឹងមានតែអ្នកទាំងពីរហ្នឹងត្រមសុខចិត្តឲ្យសើចច្រើនជាងយំណាញោមណាណាលោកប្រុសលោកប្រុសលឺលោកប្រុសអេលោកស្រីអញ្ចឹងណាលោកស្រីហ្នឹងហើយអញ្ចឹងបានន័យថាធ្វើម៉េចបើចង់ឲ្យសើចច្រើនជាងយំតើតាលោកស្រីហ្នឹងកុំងក់ងោច្រើនពេកដែរ
ហើយលោកប្រុសអញ្ចឹងដែរបើគេងក់ងល់ទៅតាមលួងគេដែរយើងធ្វើម៉េចបើគេងល់យើងលួងក៏វាមិនកើតហើយលោកស្រីអញ្ចឹងដែរបើបានគេលួងក៏ងល់រហូតណាអញ្ចឹងឯងញោមញោមខ្លាំងងល់រហូតញោមស្រីងក់ងល់ងក់ងល់ណាស់ស្រីងល់រហូតអាគេតាមលួងដល់គេឈប់លួងឯងចាប់ដើមធ្វើម៉េចគេលែងស្រឡាញ់យើងហើយគេឃើញអ្នកផ្សេងនឹងល្អហើយប៉ុន្តែឯងងមួយថ្ងៃងម20ដងហើយឲ្យលួងហ្មងទៅអត់មានរស់ស៊ីអីគិតឲ្យវាងរហូតហ្មងអញ្ចឹងយើងវិភាគរឿងហ្នឹងដែររឿងបុកថ្មិញពេញលក្ខអញ្ចឹងអាត្មាគិតថានៅធរច្រើនទៀតណាទេមិនអស់ទេញោមឡងមួយម៉ោង3នាទីហើយចាំញោមណាកាថ្ងៃក្រោយទៀតអាត្មាមកទេទៀតញោមណាបើអញ្ចឹងប៉ុណ្ណឹងចោះការសំដែងធម្មទេសនារៀងយូរបន្តិចហើយវារៀងប៉ះពលមិនសូវសំរុំពាកខ្លះណាញាតិញោមណាសូមញាតិញោម20តោសក្នុងនាមអ្នកទេសនាបើក្រែងលោមានចំណុចមិនសំរុំខុសឆ្គងដោយពាកសម្ដីក្តីណាសូមជូនបុណ្យកុសលណាដល់ញោមញោមប្រុសស្រីទាំងអស់ជាពិសេសគូស្វាមីភរិយាសូមឲ្យស្រឡាញ់គ្នាយល់ចិត្តគ្នាចាប់ដៃគ្នាសាងសុភមង្គលចាប់តាំងពីពេលនេះរហូតដល់អរយុតរៀងទៅណាហើយកុំឆ្លោះគ្នាហើយលែងគ្នាអាត្មាថតវីដេអូទេអាត្មាអត់លុបទេហើយតែទេសកាអាត្មាអាសាយកមកផុសក្នុងเพจខុសពីបុតតែឯងលែងគ្នាបាត់អាត្មាផុសហើយខ្មាស់គេណាញោមនេះកូនផុសអីគេគេលែងគ្នាបាត់ហើយណាអាត្មាមិនដឹងអញ្ចឹងត្រូវចាំតែបុតបើកាហ្នឹងមុនអាត្មាទេវីដេអូមានហើយហើយជាប់នៅនឹងជាប់នឹងមួយឆ្នាំផុសម្ដងឆ្នាំផុសម្ដងបាទណាសូមបានសុខចម្រើនទាំងអស់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធម្មទេសនាចប់ប៉ុណ្ណេះអេវ៉ាំង